ងឆ្លើយនឹងឯងជាថាកលមានន័យថាដូចម្ដេចនេះជំនឿកលមានន័យថាដូចម្ដេចឆ្លើយថាត្រូវឆ្លើយថាកលមានន័យថាការសង្រួមកាយវាចាដោយប្រសិទ្ធហើយថាសិលណាការសង្រួមកាយវាចាឲ្យប្រសិទ្ធហើយថាសិលសិលមានន័យយ៉ាងសិលមានន័យយ៉ាងមកគេមិនសួរថាសិលប្រែថាម៉េចទេគេសួរថាសិលមានន័យថាដូចម្ដេចសិលមានន័យថាការសង្រួមកាយវាចាឲ្យប្រសិទ្ធក៏ដោយប្រសិទ្ធហើយថាសិលនឹងឈ្មោះថាសាឡាយអញ្ចឹងផងនោះការសង្រួមកាយការសង្រួមវាចាឲ្យប្រពៃនឹងហៅសិលតាអធិប្បាយដូចម្ដេចញ៉ែការសង្រួមកាយវាចាដោយប្រពៃនឹងតាអធិប្បាយដូចម្ដេចគេឲ្យយើងពន្យល់ណាត្រូវអធិប្បាយថាការសង្រួមកាយគឺកាយមិនធ្វើបាបកាយនឹងមិនសម្លាប់សត្វកាយនឹងមិនរួចទេកាយនឹងមិនទៅចាប់ប្រពន្ធកូនគេណាញ៉ែសង្រួមកាយណាសង្រួមកាយកាយនឹងមិនឆាប់ប្រាសង្រួមវាចាមិននិយាយកុហកហ្នឹងហើយនេះកាយបើមិនថាកាយទៅធ្វើដៃទៅធ្វើជើងទៅធ្វើអញ្ចឹងគឺថាសង្រួមនឹងបានន័យថាមិនធ្វើអាក្រក់ដល់ហ្មងអញ្ចឹងវាជាសម្លាប់សត្វអីយើងយកដៃទៅសម្លាប់វាទៅសម្លាប់វាអញ្ចឹងគេតែសង្រួមមិនសម្លាប់យកដៃទៅលួចទៅចាប់យករបស់គេមកគេតែសង្រួមគឺមិនទៅចាប់យកមកណាប្រពន្ធគេគេថាសង្រួមគឺមិនទៅស្រឡាញ់មិនទៅចាប់ប្រពន្ធគេមិនទៅចាប់ប្តីគេជាតសង្រួមគឺมันផឹកប្រាมันលើកមកផឹកប្រាណាជាតសង្រួមអញ្ចឹងអញ្ចឹងបានន័យទៅសង្រួមកាយហ្នឹងបានន័យទៅកាយហ្នឹងវាអត់ធ្វើកាយហ្នឹងគឺមានដៃផងជើងផងរាងកាយទាំងមូលចាប់ពីចុងសន្តិបាតជើងហ្នឹងឯងហើយកាយអ្នកខ្លះมันថាចាំទៅវាយទេយកក្បាលទៅខុកម៉ាំងហ្នឹងណាហ្នឹងក៏កាយដែរក្បាលយកទៅដល់ពោះម៉ោកវាយដោយដៃម៉ាំងចោតដោយជើងម៉ាំងទេអញ្ចឹងឬអត់ទេដើរដើរទៅស្ទើរគូដាក់ភੂបាទជើងធំទីតាំងជាថាកាយហ្នឹងណាគឺក្បាលក៏បានដៃក៏បានជើងក៏បានគឺខ្លួនក៏បានតាណាក៏បានណាឲ្យតែរៀងកាយទៅសះជាទៅផ្អល់គេហ្នឹងនេះសិតតែកាយទាំងអស់យល់ទេណាជាកាយមួយម៉ាត់ណាឲ្យយល់យ៉ាងឲ្យស៊ីជ្រៅណាយ៉ាងបានន័យថាមានន័យថាសង្រួមមិនធ្វើណែមិនធ្វើនៅអំពើអាក្រក់ដោយកាយកាយចាប់ពីចុងសត្វបាតជើងត្រង់ណាក៏ហើយចាយដែរនេះសង្រួមណានេះມັນធ្វើនៅអំពើបាបតាមផ្លូវកាយវាចាសម្ដីទូលនិយាយថានេះវាចាវាចាប្រែថាសម្ដីទូលនិយាយថាអញ្ចឹងគេថាសង្រួមគឺມັນទូលអាក្រក់យល់ទេចាដូចជានិយាយកុហកគេនិយាយឲ្យគេបែកបាក់គ្នាគេប្រតិចគេនិយាយលេងសើចផ្លេះផ្លោះសាសនាទាំងអស់នេះអង្គើទាំងអស់នេះ
នណានិយាយកុហកគេនណានិយាយយោយងគេនញ្ញាជេគេបតិចគេនិយាយគេដល់សម្ដីហ្នឹងនណឹងឈ្មោះថាអត់សង្រួមទេជាថាសង្រួមគឺមិនទូលមិននិយាយមិនស្ដីហើយសម្ដីជាថាប្រប្រ័យយល់ទេជាថាប្រប្រ័យប្រប្រ័យបើលើថាសាភិឬក៏សម្មាប្រប្រ័យពាក្យថាប្រប្រ័យបាននៃតកាយគេនឹងប្រក្តីមិនសាងនៅអំពើបាបវាចាគេនិយាយទៅអត់ឲ្យខុសជាប្រក្តីអញ្ចឹងត្រង់ណាដែលទៀងទាត់ហៅប្រប្រ័យយល់ទេយ៉ាងនេះសម្រួមកាយទៀងទាត់ទៀងយប់ទាំងថ្ងៃអត់ធ្វើអំពើបាបនឹងហើយក៏ហៅសម្រួមកាយដោយប្រប្រ័យសម្ដីគេនិយាយអត់ឲ្យក៏ហោះអត់ញញឹមអត់និយាយចាក់ដាល់អត់និយាយជាអត្ថប្រយោជន៍នឹងទាំងយប់ទាំងថ្ងៃជាធម្មតាអញ្ចឹងទៅគេហៅសង្រួមវាចាដោយប្រប្រិយការសង្រួមកាយនិងវាចាដោយប្រប្រិយហៅថាសិលយល់ទេយ៉ាងចេះចេះថាទៅបាទហ្នឹងគ្នាមានអីក៏បាក់ចេះនឹងយ៉ាត់យ៉ាគេសួរអញ្ចឹងណាយ៉ាគេសួរយ៉ាគេសួរថាសិលមានន័យដូចម្ដេចអញ្ចឹងឆ្លើយអ่ะតែមើលយើងខ្លោចថាម៉េចនេះតែខ្លោចថាការសង្រួមកាយវាចាដោយប្រប្រ័យហៅថាសិលមានន័យថាសិលអើគឺបើយល់មើលអធិប្បាយមើលពាក្យថាសង្រួមដោយប្រប្រ័យរួមមកយើងបានន័យថាទាំងយប់ទាំងថ្ងៃហ្នឹងគេអត់មានធ្វើនៅអំពើបាបណាមួយតាមផ្លូវកាយតាមផ្លូវវាចាឲ្យអត់ទាំងអស់យប់ក៏ដូចថ្ងៃថ្ងៃក៏ដូចយប់ហ្នឹងធម្មតាអញ្ចឹងទៅបានគេហៅថាសង្រួមដោយប្រប្រ័យយល់ទេយ៉ាងចំហ្មងចំអ่ะហ៎ចំល្អចំម៉ាច់ហ្មងអត់មានខុសណាបន្តិចបើឆ្លើយអញ្ចឹងបានបើសិនជាមានសំណួរបើឡងនៅតែប្រឡងចាញ់អញ្ចឹងមកធ្វើម៉េចទៅហ៎វាមិនជាប់ដែរណែឲ្យតែឆ្លើយត្រូវអញ្ចឹងបានជាប់ដែរប៉ុន្តែមិនដឹងវិញ្ញាសាគេប្រឡងយ៉ាងម៉េចអាស្មាចេះប្រៀនរៀនវត្ថុវត្ថុទៅគេមើលវិញ្ញាសាគេប្រឡងយ៉ាងម៉េចគឺយើងចិត្តប្រឡងហើយការរៀនសូត្រយើងនេះនៅតែ13ថ្ងៃទៀតវាកងហើយណា13ថ្ងៃទៀតវាកងនៅសល់9ថ្ងៃទៀតប្រឡងចាប់ពីវាកងទៅសម្ញទៅ9ថ្ងៃប្រឡងហ្មងហើយប្រឡងនោះមានវិធី3វិធីទី1អង្គុយសមាធិស្មើគ្នាកន្លះម៉ោង1ម៉ោងណាខោកធ្លាក់ក่อนណាខោកមុនម៉ោងគូខ្វាច់ម៉ៃឯណឹងធ្លាក់ស្រាច់ហ្មងមកឡងទៀតអញ្ចឹងលៃលោកមើលអីប្រគុណអីតូចធំមកឲ្យស្រាច់កុំឲ្យប្របាមកបាក់លិសូតណាទី2លោកគ្រូសាកទូអំពីការយល់ដឹងនៃព្រះធម៌នេះយល់ដឹងនៃព្រះធម៌មើលលោកយាយតាំងពីចម្រើនធម៌មករហូតទល់ថ្ងៃនេះលោកយាយយល់បានអីខ្លះហើយនេះលោកយាយចាំយាយខ្ញុំរៀបស្នារៀបចំអង្គុយអញ្ចែដាក់ចិត្តអញ្ចែតាំងចិត្តកាន់សិលអញ្ចែដាក់ចិត្តអញ្ចែហើយចម្រើនខ្យល់ទៅអញ្ចែទី1ទី2ទី3ទី4ទៅវិញចែហើយចិត្តឡើងមកពេកខាស្មើស្មើទៅខ្ញុំកណាហាត់ទៅវិញចែហើយពិចារណាថាអត់ត្រង់នេះរូបត្រង់នេះនាម
ហើយឃើញខទាំងអស់នេះវាកើតវាលត់តតនេះគេឲ្យយើងនិយាយយ៉ាងហ្មងចោះសួរឲ្យយើងនិយាយយើងចេះប្រមាណយើងនិយាយប្រមយល់ដឹងណូនឹងវិធីទី2ហ៎វិធីទី3សួរអធិប្បាយសួរអីមិញតើមានន័យមិញអធិប្បាយមិនទៅតែប៉ុណ្ណឹងមកសំងឿចប់តែហ្នឹងអាខ្ញុំចាំទៅសួរថាសមាធិមានន័យមិញអធិប្បាយមិនទៅបញ្ញាមានន័យមិញអធិប្បាយមិនទៅតែប៉ុណ្ណឹងក្លៅវិញតែវិញជាប់ជាប់ដឹងហេតុតែហ្នឹងអាយល់ទេចឹងមាន3វិធីអញ្ចឹងតោះលោកយាយលោកយាយព្រមគិតព្រមគិតថាអញមើលយកចំអង្គុយមិនចេះហ៊ាននិយាយហ៊ាននិយាយអង្គុយតាមយល់ណាអង្គុយតាមយល់អញ្ចឹងណាសំខាន់ណាបានប្រើរបៀបទេរបៀបប្រឡងគេប្រឡងអញ្ចឹងហ្នឹងហៅវិបស្សនាចរៈអាឥឡូវយើងយល់ហើយណាសិលមានន័យដូចម្ដេចសិលសบายដូចម្ដេចចាំនៅប្រងហ៎ចាំណាណាឥឡូវសមាធិម្ដងសមាធិមានន័យថាម៉េចមានន័យយ៉ាងម៉េចទៅកិរិយាតម្កល់ចិត្តនឹងកិរិយាតម្កល់ចិត្តនឹងឬការតាំងចិត្តឲ្យនឹងស្កល់ហៅសមាធិនេះការតម្កល់ចិត្តនឹងនេះធ្វើចិត្តឲ្យមូលឲ្យនឹងស្កល់មិនឲ្យងៀតទៅខាងណាខាងណីហៅសមាធិលោកយីតម្កល់ចិត្តនឹងម៉េចតម្កល់ចិត្តនឹងឲ្យកម្មខ្យល់ចូលខ្យល់ចេញណាដកដង្ហើមចេញវែងដឹងចូលវែងដឹងចេញខ្លីដឹងចូលខ្លីដឹងខ្យល់អត់ចូលក៏ដឹងខ្យល់អត់ចេញក៏ដឹងខ្យល់មត់ចូលក៏ដឹងខ្យល់មត់ចេញក៏ដឹងស្ងប់ស្ងប់ល្អិតទៅតិចទៅតិចទៅអស់ចិត្តឡើងប្រងើយកន្តើយហើយនេះចាំម៉ាច់ណាសមាធិហ្នឹងអធិប្បាយមិនចូលទៅនឹងហ្មងព្រោះយើងរៀនសមាធិអាណាបានអត់ទេយល់ទេគេសឿតម្កល់ចិត្តនឹងតម្កល់ចិត្តឲ្យមូលក្នុងខ្យល់ហ្នឹងកុំឲ្យចិត្តវាហុយលោកយាយចិត្តមិននឹងមិនអង្គុយទៅវាចេះតែនឹកកោននឹកចៅនឹកគោនឹកកបីនឹកផ្ទះនឹកសំបែងនឹកប្រសបត្តិនឹកក្រៅអង្គីកម្មដ្ឋានដែលបានចម្រើននឹងឯងហើយឈ្មោះថាចិត្តវាអត់នឹងយល់ទេយ៉ាងយល់ហើយយល់ស្គាល់ចិត្តអត់នឹងនៅណាណែខ្ញុំយល់បាត់ហើយណែយល់បាត់ហើយនៅនិយាយចាំបាច់ទៅរៀនសាលាបាលីណាអត់ទេបាត់ហ្នឹងយល់នេះបបាក់មកធ្វើធាត់ធ្វើធនវត្តវាថាតម្កល់ចិត្តនឹងគឺថាចិត្តនឹងស្គាល់ក្នុងដង្ហើមចេញចូលនឹងហ្មងនឹងហៅសមាធិនេះតម្កល់ចិត្តនឹងក្នុងខ្យល់ដង្ហើមចេញចូលនោះដង្ហើមចូលទៅក៏ដឹងដង្ហើមចេញមកក៏ដឹងព្រះវានៅក្នុងដង្ហើមចេញចូលវាអត់មានចេញណាហៅនឹងយល់ហើយចឹងតែចិត្តនឹងវាចេញពីដង្ហើមចេញចូលនឹងតែប្តីតែប្រដាស់គេហៅចិត្តវាអត់នឹងដូចយាយច្រើននិយាយថាធ្វើធម្មកើតចិត្តវាមិននឹងសោះហ្មងយ៉ាងនេះមានតែយាយយ៉ាងនេះចិត្តវាមិននឹងសោះយប់ដឹងលវល់ទៅនឹកនេះនឹកនោះធ្វើកើតហ្មងចុកដៃចុកជើងនេះនិយាយតែញឹកត្រង់ចិត្តមិននឹងនឹងហៅមិនមែនសមាធិត្រង់ចិត្តនឹងដង្ហើមចូលដឹងចេញដឹងអង្គុយមួយម៉ោងនឹងនឹងស្កល់មួយម៉ោងអង្គុយពីរម៉ោងនឹងស្កល់ពីរម៉ោងនៅតែក្នុងដង្ហើមចេញចូលនឹងជាប់មិនដាច់នឹងហើយហៅសមាធិយល់ទេចាហាយល់ទេចេះអធិប្បាយហ៎សមាធិមានន័យថាម៉េច
សមាធិមានន័យថាកិរិយាដំកល់ចិត្តនឹងឬការតាំងចិត្តឲ្យនឹងស្គាល់ក្នុងអារម្មណ៍មួយតែមួយហើយចុះអធិប្បាយថាម៉េចទៅពន្យល់តិចមើលនឹងម៉េចទៅដង្ហើមចេញដឹងចូលដឹងចេញវែងដឹងចូលវែងដឹងចេញខ្លីដឹងចូលខ្លីដឹងធួឲ្យស្ងប់រហូតដល់ចិត្តឡើងកណ្ដាលពេលខានឹងស្គាល់ងហើយហៅថាសមាធិឯចោះត្រង់មិននឹងនៅណាអង្គុយទៅវាអត់ជាប់នឹងហាមចេញចូលតិចវានឹកកូនតិចវានឹកចៅតិចវានឹកប្រហែងតិចវានឹកឆ្លាតិចល្មោតិចឈឹងតិចចង់ទៅផ្សារទិញកលែងកៃអានឹងចិត្តយត់នឹងនឹកសពនឹកគ្រប់តែពីតាពីមកយប់នឹងអូនឹងឯងទៅណានេះចិត្តនោះនឹងហើយដែលហៅថាមិននឹងនេះឆ្លោយតែនឹងចំហើយអើបងចំហ្នឹងមិនមែនបោះព្រួយយងបោះព្រួយយងទៅមិនបោះព្រួយយងអាហ្នឹងពៀនណាពៀនពៀនខ្លាចកែងគេប្រឡងអីគេចាញ់អញ្ចឹងមកយើងមិនចេះឆ្លោយអាចាំណាសើមានន័យដូចម្លេចសើណែណែអធិប្បាយថាម៉េចសមាធិមានន័យដូចម្លេចសមាធិអធិប្បាយថាម៉េចយល់ទេចាហ៎ណ៎ចេះបាត់ហើយជាមួយនោះឥឡូវបញ្ញាមួយទៀតហ៎អានទៅសួរចាប់ភ្ជាប់បញ្ញាមានន័យថាម៉េចបញ្ញាមានន័យថាដឹងច្បាស់មានន័យយ៉ាងហ្មងមានន័យថាដឹងច្បាស់គេអត់សួរបល័យឯងគេសួរយ៉ាងគេអត់មានសួរបល័យអីវឹកហើយហ្នឹងពួកខាងនេះខាងសាលាបល័យគេសួរថាបញ្ញាប្រែថាម៉េចចងវឹកហថាម៉េចហ្នឹងបើខាងភាសាបល័យវិញគេអត់សួរទេគេសួរយ៉ាងបញ្ញាប្រែថាហ៎តកងណបជានាតេតេបជានាតេបជានាតេបជានាតេតេបញ្ញាធម្មជាតិណាដឹងធម្មជាតិណាធម្មជាតិណាដឹងគឺថាដឹងច្បាស់ហើយធម្មជាតិហៅបញ្ញាគេហៅវកៈព្រៀងហើយយើងនេះមានវកៈហើយយើងនេះគេសួរថាបញ្ញាមានន័យម៉េចបញ្ញាមានន័យថាដឹងច្បាស់ណែបញ្ញាមានន័យដឹងច្បាស់ដឹងច្បាស់ដឹងប្រកបគេសួរថាអធិប្បាយមើលដឹងអីណែដឹងសង្ខារធម៌ដឹងថានេះរូបនេះនាមដឹងថានេះវិកាយរបស់នាមនឹងរូបដឹងកោរលត់កោរលត់ណែតាយល់ទេហ្នឹងគេហៅដឹងច្បាស់កងសង្ខារថាប៉ុណ្ណេះជាប់បាត់ហ៎ទៅកៀនហាំទី1កំឡងចោលនេះណែបាញ់6ធ្នូហើយ6ធ្នូហើយបញ្ញាតែដឹងច្បាស់ដឹងអីដឹងកងសង្ខារអធិប្បាយថាម៉េចទៅដឹងរូបពិតនាមពិតដឹងមកទៀតដឹងបច្ច័យរបស់រូបនាមកើតពីបច្ច័យរលត់បច្ច័យបើរលត់នាមនឹងរូបអញ្ចឹងដឹងមកទៀតដឹងថារូបនឹងនាមនឹងវាអត់ទៀងវាកើតឡើងវាអស់ទៅកើតឡើងវាអស់ទៅសោះទៅទៅទេអនិច្ចំទុក្ខានសាសំណងដែរមានអីបបាក់ហ៎លោកយាយបានមើលឆ្លើយមើលបញ្ញាមានន័យថាម៉េចអើអុយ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 ដឹងច្បាស់នឹងដឹងស្អីគេទៅកាលណាដឹងប្រងនេះអត់មានដឹងទេហ៎ដឹងប្រងទេ
ហើយលោកយេស៊ូវបញ្ញាមានន័យថាម៉េចហ៎មើលឃើញកើតឃើញរត់អញ្ចឹងហើយឃើញមែននឹងឃើញអត់ទេនឹងគេចេះថានេះអឺដល់រឿងគាត់ណាអញ្ចឹងទៅតាមតំណែងយើងហ្នឹងយាយណាអញ្ចឹងរៀនគិតរៀនធ្វើណាអញ្ចឹងដល់ពេលបានពិន្ទុមាន3នីតិដល់ពេលប្រឡងអានីតិមធ្យមជាប់តែមធ្យមល្អបងគួរលើសមធ្យមល្អវាសេះជាងល្អបងគួរណែនីតិមាន3ណានរជនណាចេះអង្គុយសមាធិចេះធ្វើកោតនេះយល់ស្គាល់ធម៌យល់សមាធិយល់សមថាបស្សនាចេះនិយាយទីងទឿននឹងបានមិត្តជុំណែបានជុំហើយហើយបើចេះសួរចេះឆ្លើយល្អបងគួរតែបើចេះអត្ថាធិប្បាយក្បោះក្បាយព្រោះគួរស្ដាប់ចូលចិត្តល្អណាហ្នឹងចឹងមាននិតិមាននិតិគេយ៉ាងណាណានឹងលេខ1លេខ2លេខ3លេខ4ឯចោះមកអញ្ចឹងចាប់ឲ្យជាប់សិលមានន័យថ្មីសមាធិមានន័យថ្មីបញ្ញាមានន័យថ្មីសិលមានន័យថាការសង្រួមកាយវាចាដោយប្រប្រីហៅសិលសមាធិមានន័យថ្មីការតាំងចិត្តឲ្យនឹងក្នុងអារម្មណ៍តែមួយហៅសមាធិបញ្ញាមានន័យថ្មីការដឹងច្បាស់នៅកងសង្ខារការដឹងច្បាស់នៅក្នុងកងសង្ខារហៅបញ្ញាមានន័យយ៉ាងនៅបើគេអធិប្បាយទៅតាមស្នាមបងហើយចេញខំនឹងចាប់ប៉លនេះហ៎គេថាបន្ថែមបន្ថែមអញ្ចឹងទៅណាគេជន់ជន់ទៅថ្ងៃនឹងទៅធ្វើគ្នានឹងរាខែអឡើយគេអត់ធ្វើអញ្ចឹងគេធ្វើមួយទៀតនិយាយសើមានប្រមាណឆ្លោយសើមានប្រមាណសើមាន4សើ5សើ8សើ10សើ4សើ5ហើយនេះជាសើសើ8ហើយអបោសតសើសើ10ហើយត្រីកសើឬក៏និយមសើសើ4ហើយចាតោបរិសតសើនេះចុះសើ5នឹងមានសខាបប្រមាណគេធ្វើយ៉ាងនេះសើ5មានសខាបប5បាណានិបាតាវេរមនីទនីទានីវេរមនីកាមេសមិឆាចារាវេរមនីឧសាវិទាវេរមនីសុរាមេរយមជ្ឈបមតដ្ឋានាវេរមនីមាន5អញ្ចឹងហ៎លោកយាយឧបាសកឧបាសិកាផឹកស្រាតើដាច់សើដឹកខូចក្នុងសខាវត្តសិលសីមានតិចឆ្លើយដល់សិលទី1ណែស
សាទីក្រាបតរាមេរយៈមជ្ឈមតថាណាវេរមណីចេតនាជាហេតុយេចាណាហេតុទីទីតាំងនៃសេចក្តីប្រមាទគឺផឹកទឹកស្រវឹងគឺសារាមេរ័យអញ្ចឹងណាផឹកស្រាផឹកទឹកណោទូដាច់សិលទី5អញ្ចឹងឯងចុះលួយគេដាច់សិលទី5យើងនឹកមើលសិក្ខាបទ5តាចេះលួយគេអូទី2ហ្នឹងអើតោះតែចាប់ប្តីគេដាច់សិលទី5ទី3ហើយនិយាយក៏សិលទី4ហើយឃើញទេអញ្ចឹងឲ្យឆ្លោយអញ្ចឹងដល់គេសួរអញ្ចឹងឲ្យចុះសម្លាប់លោកគេវាយមូសដាច់សិលទី5ដាច់សិលទី1លោកគេទៅវាយគោដេកងាប់ដាច់សិលទី5ទៅវាយគោងាប់ហ្នឹងដាច់សិលទី5ហ៎តែសិលទី5បាយគួងងតែសិលទី1ហាតាតែអាចទៅបាយគួងងប5តែសិលទី5ហ៎បាទទៅបាយគួងងប់ដល់មានបាយគួងណាអត់ដាច់សិលទេព្រោះទៅបាយគួងងប់ប៉ុន្តែសៅម៉ងព្រោះចេតនាកើតសំណាប់ប៉ុន្តែគួនមកងប់អញ្ចឹងហ៎ណាសៅម៉ងណាសៅម៉ងដោយណាដោយអីដោយវិតកៈចិត្តតាំងណាចិត្តកើតនឹងសំឡំតែគួននឹងមកងប់ទៅហើយអញ្ចឹងវាមិនដាច់តលេតែវាសៅម៉ងសៅចូលយាយតែងូតទឹកគ្នាពីរនាក់ហើយដោះអាវដាក់អញ្ចឹងខាងនេះយាយកខាងនេះយាយខដល់យាយកខទៅងូតទឹកទៅយកអាវយាយខតើដាច់សិលណាហ៎ត្រូវឆ្លោយថាបើសិនយាយគិតថាយកគិតថាលួចដាច់សិលហើយតែបើសិនយាយច្រឡំអត់ដាច់សិលទេណាហ្នឹងអញ្ចឹងច្រឡំគ្នាអត់ដាច់សិលទេអ្នកចង្កាក់គេអត់សួរអីសួរអញ្ចឹងហ្មងសួរថាលោកយាយលោកយាយមានកឡោស្ករមួយកឡោស្ករកសហើយបើកឡើងឃើញសំណោចខ្មៅ2 3ទៅហ្នឹងហើយយាយដួសមកដល់ដាក់នៅក្នុងកែវហើយយាយចាត់ទៅក្តៅទៅតើយាយដាច់សិលដែរទេហើយដាច់សិលទីម៉ានហ៎អាចឡើអមឃើញ2 3នៅនឹងហើយណាបើមិនឃើញអាចទេពីព្រោះអត់ឃើញអត់មានចេតនាណោគ្នាចេះឆ្លោយគ្នានឹងសួរចឹងគឺងាយសួរចឹងវាអត់ទៅសួរសខាបាត់មកសួរយកទៅដល់មកអាបាសោបាសកាសម្លឹងរំពេចង់បានប្រកទេធ្វើជារបស់ខ្លួនតើដាច់កម្មបត្តិទីប្រមាណកម្មតិមានហ៎តែកម្មបត្តិមានទី8ណ៎នេះត្រូវអត់ស្គាល់ណាទី8អវិជ្ជាណាណាដាច់កុសលកម្មបត្តិទី8ហើយណាពួរសម្លឹងទៅចង់បានស្រាប់គេ
និយាយលេងសើចក៏ផ្លុកក៏ផ្លែងដាច់កម្មបត់ពីប្រមាណទីមកហ៎ទីមកសំផាប្រឡាប៉ាំទីមកហ៎ទី7ណាទី7ណាក៏ផ្លុកក៏ផ្លែងលេងសើចចាអែចាអន់នេះទី7សួរចាំចុះអ្នកនិយាយក៏ហក់គេផគេតើដាច់សិលទីប្រមាណដាច់កម្មបត់ទីប្រមាណនិយាយក៏ហក់ផគេដាច់សិលទីប្រមាណដាច់កម្មបត់ទីប្រមាណហ៎មូសាសិលទីប្រមាណសិលទី4ដល់កម្មបត់ទីប្រមាណណ៎ណ៎ដែរកម្មបត់ក៏ទី4សិលក៏ទី4ណែចាំមកទេចាំទៅចាំមែនទេណាណែចាំមកសួរចឹងសួរយ៉ាងមកសួរសួរតែយើងឆ្លើយអញ្ចឹងបានន័យថាសិក្ខាបទ5ត្រូវការចាំសិក្ខាបទ8ត្រូវការចាំសិក្ខាបទ10ត្រូវការចាំកម្មបទ20កុសល10អកុសល10ត្រូវការចាំកម្មបទ80កុសល10អកុសល10ត្រូវការចាំចាំទាំងអស់បានឆ្លើយរួចណាណាតើតើចាំថានេះទីប្រមាណនេះទីប្រមាណទីប្រមាណទីប្រមាណចាំហ្មងឆ្លោយភ្លាមដូចទៅសើសើគាត់ចាំណាស់ទៅប្រមាណទៅនោះគាត់ឆ្លោយបានទាំងអស់ឆ្លោយចំចំបាទនេះគាត់ចាំហើយនឹងចាំហើយនឹងគេសួរចឹងមានដែរអាងាកមកខាងវិខលក៏អត់សួរខាងកសោទេវិខលមានសល់ប្រមាណហ៎វិខលមានសល់4ស្អីខ្លះបាទមកសម្រិទ្ធសិល1អន្តរិយសម្រិទ្ធសិល1អាជីវប៉ន្តសម្រិទ្ធសិល1និងបច្ចៈសម្រិទ្ធសិល1ពេលខោសោយទឹកចងខ្សែយកលុយមកចាយតើដាច់សិលទីប្រមាណហ៎ប្រផិតធ្វើគ្រូមកសោយទឹកចងខ្សែបានលុយបានកាក់យកមកចាយដាច់សិលទីប្រមាណជួយចឹងហ៎នៅសិលទី3អាជីវប៉ន្តសម្រិទ្ធសិលហ៎ទី3ត្រូវទី3ទៅទី3ណាទៅទី3ទៅទី3ណាឯតើណាទៀតទី3ត្រូវទៅណាអានឹងមួយស្អីទៀតណាចុះត្រូវទុះអីត្រូវទុកកត់អាត្រូវទុកកត់ដល់ឆ្លើយចឹងរួចមកពីខោខដើរដើរទៅផ្សារឃើញគេមួយល្អស្អាតឡំវិញដេកគិតព្រួយចិត្តប្រវាក្នុងចិត្តទៀតចោលចិត្តឃើញស្រន់លីខូចចិត្តអស់ដាច់សិលទី1ហ៎ហ៎ដាច់សិលទី1ដាច់សិលទី4អអឯកភាពទេហ៎ម៉េចម៉េចអអន្តរិសង្រសសទី1សទី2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 លីខូចឃើញឆ្នាំងភ្លើងមួយឆ្ងាញ់អត់គ្រូគ្រូអត់ពិចារណាដាច់សិលទី1សិលទី4សិលទី4តែគឺសួរចឹងណាសួរចឹងឥឡូវសាមណេរម្ដងសាមណេរផឹកស្រាទៅទៅអីនេះសញ្ញាកាសិក្ខាបទទី1ណ៎ខ្លែនៅឆ្លើយខាងទៀតណាណែវិខោផកណែតាមណែផកជាត្រូវងារសញ្ញាកៈបើត្រូវងារសញ្ញាកៈហើយតើត្រូវធ្វើម៉េចទៅណោះត្រូវសឹកចេញហ្នឹងនឹងឆ្លោយឃ្លៀមហ្នឹងចេះនឹងចេះនឹងចេះវិន័យសំនេះនឹងចេះ
ចាគណីចេះនៃសំនៃខ្ញុំណានៃឆ្លៅត្រូវមកឆ្លៅត្រូវមកគឺសួរចឹងឥឡូវសួរមកសំណួរទៀតសួរថាសាមណេរសល់ពីមួយការសម្លាប់សត្វបើសិនជាជន់ពីក្រុមទៅសម្លាប់ពីមួយសាមណេរសម្លាប់សត្វហើយមួយអបាសបាសកាទៅសម្លាប់សត្វតើអបាសបាសកាដែលសល់ពីម៉ានសាមណេរដែលសល់ពីម៉ានហើយត្រូវទូខុសគ្នាយ៉ាងម៉េចទៅយ៉ាងណាឧបាសកឧបាសិកាសម្លាប់សត្វនិងសាមណេរសម្លាប់សត្វពីរនឹងត្រូវទុកខុសគ្នាសាមណេរត្រូវមានសញ្ញង្កាឧបាសកឧបាសិកាទៅដាច់តលហៅថានៅខាងបាត់ទី1នៃកម្មនៃសណ្ដប់ណាហើយទុះយ៉ាងម៉េចទៅទុះសាមណេរត្រូវដាច់ចេញហើយឧបាសកឧបាសិកាដាច់សិក្ខាបទហើយគឺថាចាប់តែប៉ុណ្ណេះដល់តែដល់ថ្ងៃសុំទៅទៀតទៅបានទៅវិញទៅដល់ថ្ងៃសុំបើមិនដល់ថ្ងៃសុំសុំមកនេះណាបើដល់មិនដល់ថ្ងៃសុំសុំភ្លាមភ្លាមក៏បានដែរបើកាលណាដឹងខ្លួនដាច់ហើយណាណាយ៉ាងណាយ៉ាងណាបើសិនជាសាមណេរដាច់សិលទី1ត្រូវនាសញ្ញង្កៈសុស្លាយមាននាសញ្ញង្កៈបានន័យថាពីនេះហ៎ពីនេះភេទបើបាសបាសកាដាច់សិលហើយទៅតែសមាធិឡើងវិញបានជាប់ហើយសំនេះធ្វើសឹកហើយអាចបួសវិញបានណាអាចបួសវិញបានសមាធិសឹកឡើងទៀតអានឹងចាំខុសនេះអញ្ចឹងវាផ្លែកផ្លែកគ្នាអញ្ចឹងណាអញ្ចឹងដល់ពេលប្រឡងព្រះអង្គវិខុសពីនិតវិន័យខាងវិខុសខ្លួនឯងដល់គេសួរគេសួរវិខុសហើយក៏អត់ទូអីទេអូសាមណេរសាមណេរសាមណេរនៅនៅពេលនេះខ្ញុំកណាអាត្មាទៀតសូមប្រគិននៅផ្លូវបញ្ញត្តិជាលំដាប់ហោហែនៅក្នុងបឋមវិបស្សនាសំណួរសួរថាតើផ្លូវបញ្ញត្តិក្នុងបឋមវិបស្សនានោះតើបញ្ញត្តិដូចម្តេចខ្លះព្រោះនឹងដើម្បីចងការបញ្ញត្តិនេះឲ្យបានតគ្នាជាលំដាប់ដើម្បីងាយស្រួលដល់ព្រះអង្គហើយនឹងដូចជាលោកតាយកទៅបញ្ញត្តិនឹងហៅប្រាយផ្លូវជាដើមចូលចុងទឹកដីបញ្ញត្តិជាដំបូងគឺជំនឿជំនឿនឹងគឺការជឿជឿទៅលើកម្មហើយនឹងផលចំណុចដែលជឿសំខាន់បំផុតនោះគឺជនណាដែលជាអ្នកប្រព្រឹត្តជននឹងគឺជាអ្នកបាននៃសេចក្តីប្រព្រឹត្តហើយនឹងទទួលផលនៃសេចក្តីប្រព្រឹត្តអ្នកប្រព្រឹត្តល្អបានល្អបានផលបានផលល្អផលសុខអ្នកប្រព្រឹត្តអាក្រក់បានសេចក្តីអាក្រក់បានផលអាក្រក់ផលជាទុក្ខគឺខ្លួនឯងជាអ្នកទទួលផលអំពើល្អអាក្រក់គឺខ្លួនឯងជាអ្នកសាងហើយខ្លួនឯងជាអ្នកទទួលផលជំនឿជឿជាក់ថាសេចក្តីបញ្ញត្តិ
ដែលត្រូវប្រព្រឹត្តក្នុងវធម៌នេះនឹងបានជោគជ័យគឺសេចក្តីសុខក្នុងលោកនេះនឹងទៅលោកខាងមុខហើយនឹងជាបច្ច័យសម្រាប់ត្រាស់ដឹងនៅឧត្តរធម៌ពលគមផលខាងលើនឹងជឿសុខចិត្តជឿហើយបន្តអំពីចិត្តជឿមកគឺសិលសេចក្តីសង្រួមតាមផ្លូវចិត្តឈ្មោះថាជាសិលប្រសើរបំផុតនេះសេចក្តីសង្រួមផ្លូវចិត្តណាគឺរសារចិត្តរបស់យើងម្នាក់ម្នាក់ដែលជាអ្នកបំបត្តិធម៌នេះឲ្យស្ងប់ឲ្យបរិសុទ្ធកុំឲ្យអកុសលធម៌ក៏សង្កត់ចិត្តបានគេហៅសង្វរចិត្តចិត្តសង្រួមគឺសង្រួមកាយវាចាណាចិត្តហ្នឹងมันបានប្រព្រឹត្តខុសតាមផ្លូវកាយនិងផ្លូវវិជាគឺវាចាក់នៅបញ្ញវិរិយទាំង5ឬវាចាក់នៅកំហុសទាំង8ឬក៏វាចាក់នៅកំហុសទាំង10ដែលប្រះដំណានុភាពទ្រង់បានសម្ដែងទុកថាជាសិក្ខាបទ5 8ហើយនិង10អញ្ចឹងបន្តអំពីជាមកគឺធ្វើសេចក្តីសង្រួមសង្រួមខាងក្នុងគឺសង្រួមកាយវាចាមិនប្រព្រឹត្តខុសនឹងសិក្ខាបទ5សិក្ខាបទ8និងសិក្ខាបទ10ឬក៏សង្រួមកាយវាចាមិនប្រព្រឹត្តខុសនៅក្នុងកម្មបទនេះនៅក្នុងកម្មបទគឺកាយកម្ម3វិច័យកម្ម4មនោកម្ម3នឹងសូមចងចាំឲ្យយល់ដឹងអញ្ចឹងណាបន្តអំពីជំនឿគឺធ្វើចិត្តឲ្យមានសិលគឺធ្វើសេចក្តីសង្រួមបន្តអំពីចិត្តគឺនឹងចិត្តមានសិលមកគឺអង្គុយចម្រើនអាណាបានផ្សេងអង្គុយពេនភ្នែនតម្កល់កាយត្រង់មានមុខអោនចុះទៅរកកម្មដ្ឋានហើយប្រមូលចិត្តដាក់ទៅក្នុងទ្រូងកំណត់នៅដង្ហើមចេញហើយដល់ដង្ហើមចូលនៅក្នុងសម័យណាដែលយុគីគោរពប្រណិប័តអប់រំចិត្តតម្កល់ស្មារតីចម្រើនដង្ហើមចេញដង្ហើមចូលនោះពេលនោះក៏នឹងបានជួបប្រទះនៅក្រុមខ្យល់4ត្រកូលក្រុមខ្យល់វែងដង្ហើមចេញវែងនិងដង្ហើមចូលវែងក្រុមខ្យល់ខ្លីដង្ហើមចេញខ្លីនិងដង្ហើមចូលខ្លីក្រុមខ្យល់ទាំងពួងដែលប្រព្រឹត្តទៅក្នុងកាយនិងក្រុមខ្យល់ស្ងប់ខ្យល់ទាំង4យ៉ាងនេះតែងតែកើតឡើងតគ្នាគឺមុនដំបូងញាប្រតិបត្តិធម៌ត្រូវតម្កល់ស្មារតីរលឹកនៅដង្ហើមចេញវែងហើយនឹងចូលវែងនឹងចាំដង្ហើមចេញវែងចូលវែងហើយចេះតែចម្រើនឲ្យច្រើនទៅយូរយូរដង្ហើមនឹងក៏ខ្លីចុះម្ល៉េះហើយយុគីក៏3គោរពប្រណិប័តកំណត់នៅដង្ហើមចេញខ្លីចូលខ្លីម្ដងកំពុងតែហាត់ដង្ហើមចេញខ្លីនិងចូលខ្លីស្រាប់តែមានក្រុមខ្យល់ច្រើនប្រព្រឹត្តទៅពេញសរីរៈរាងកាយទាំងពោះទាំងទ្រូងទាំងមុខទាំងមាត់ដូចជាស្រមោលឬដូចជាវិញឬដូចជាចាក់ពីដោតអីសពសារពើផ្សាយទៅពេញរាងកាយទាំងមូលតាមដឹកខ្យល់ឯកាលឡើងមានសភាពបែបនេះហើយយកគីក៏បីកំណត់ដឹងខាងចុង
កណ្ដាលខាងដើមចុងខាងដើមកណ្ដាលនិងខាងចុងនៃខ្យល់ទើបដកដង្ហើមចូលទើបដកដង្ហើមចេញពេលដកដង្ហើមចូលដើមខ្យល់នៅច្រមុះកណ្ដាលខ្យល់បេះដូងចុងខ្យល់នៅក្នុងពោះណែណាគឺយើងនំកល់តតិយើងត្រង់ចំណុច3នេះឲ្យបានស្មើហើយហើយដកដង្ហើមចូលទៅដល់ពេលដង្ហើមចេញឡើងវិញដើមខ្យល់នៅផ្សិតណាចូលចុងខ្សោយផ្សិតដល់ពេលចេញដើមខ្សោយផ្សិតម្ដងចុងខ្សោយចុងច្រមុះកណ្ដាលខ្សោយបេះដូងអញ្ចឹងបានន័យថានៅពេលណាយើងដកចូលពេលនោះដើមខ្សោយច្រមុះចុងខ្សោយផ្សិតពេលណាដកដង្ហើមចេញដើមខ្សោយផ្សិតចុងខ្សោយច្រមុះបេះដូងគឺនៅតែកណ្ដាលអ្នកប្រនិបត្តិធម៌ត្រូវតម្រង់ស្មារតីនៅចំណុច3នេះដើម្បីបំបត្តិនៃការឈឺចាប់បំបត្តិនៃការចុកសពុនចុកធៀបតាំងតែងក្នុងរៀនចាយបំបត្តិនៃការឈឺចាប់គ្រប់យ៉ាងទាំងអស់ដំណកលស្មារតីឲ្យស្រួលហើយដកដង្ហើមចូលហើយដកដង្ហើមចេញមកនៅពេលណាដែលអ្នកប្រនិបត្តិធម៌ទាំងឡាយបានប្រនិបត្តិយ៉ាងនេះហើយមិនយូរប៉ុន្មានក៏ភាពតឹងតែងភាពលំបាកនៅក្នុងរាងកាយក៏របូតបាត់អស់ទៅក៏ស្ងប់អស់ទៅខ្យល់ល្អិតខ្យល់ម៉ាត់ក៏នឹងកើតឡើងសាក់តែងស្ដើងស្ដើងតិចតិចក្នុងរាងកាយពេលឯអ្នកប្រនិបត្តិធម៌ទាំងឡាយក៏បីរលឹកនៅដង្ហើមដែលមានសភាពស្ដើងសភាពល្អិតនេះតទៅទៀតចេះតែចម្រើនទៅតាំងអំពីល្អិតម៉ត់រហូតដល់ម៉ត់ធូររាប់ផង់ស្ទើរតែមិនមានដង្ហើមមានស្ដើងស្ដើងតិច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 រហូតដល់បានចិត្តប្រងើយកន្តើយជាឧបេក្ខាចិត្តដែលមានសភាពស្មើស្មើមិនសោមនស្សមិនគួរមនស្សមិនសុខមិនទុក្ខគេហៅភាពចិត្តហីនេះឧបេក្ខាចិត្តនេះពេចដីសន្និបាតមកដល់ត្រង់នេះគឺចាយក្នុងចាយរបស់យោគីសុខសบายចិត្តរបស់អ្នកប្រនិបត្តិស្រួលចាយស្រួលចិត្តស្រួលនេះបានចាយស្រួលចិត្តស្រួលដល់បានចាយស្រួលចិត្តស្រួលហើយក៏បីហាត់ក្នុងអិរិយាបថដែលដើរឆោមគុយឲ្យនៅទៅចិត្តប្រងើយកន្តើយចំពោះអារម្មណ៍ទាំងឡាយដែលជាអត្ថរម្មឬក៏អនត្ថរម្មតែការឡើងតាមផ្លូវភ្នែកទៅជាចំណោះដល់កាយចិត្តពន្យឹងចិត្តជាឧបេក្ខានេះឧបេក្ខាចិត្តនេះហើយអស់លោកប្រកណាទាំងឡាយក៏បីយល់ថាជាទួសិលស្អាតចិត្តស្អាតនេះឧបេក្ខាហ្នឹងគឺជាទួសិលស្អាតចិត្តស្អាតឧបេក្ខាជាទួសិលស្អាតចិត្តស្អាតឧបេក្ខាជាទួឫសគល់របស់បញ្ញាឧបេក្ខាតែមួយគត់ដើរទួឯកសិលស្អាតចិត្តស្អាតឧបេក្ខាតែមួយគត់មានឈ្មោះថាជាឫសគល់នៃបញ្ញាជាជាងត្រជាបទដ្ឋានសម្រាប់ចម្រើនវិបស្សនាសួរថាឧបេក្ខាចិត្តដែលកើតឡើងដែលដើរទួថាជាសិលស្អាតចិត្តស្អាតនោះតើសិលស្អាតយ៉ាងម៉េចទៀតថាសិលស្អាតក្នុងឧបេក្ខាចិត្តនេះគឺអកុសលចេតនាឬក៏អកុសលចិត្តមិនបានកើតឡើងដើម្បីធ្វើនៅក្នុងពេលណាដែលចិត្តយើងប្រងើយកន្តើយពេលនោះភាពគិតសម្រាប់សត្វមិនមានគិតលួចច្រកគេក៏អត់គិតស្រឡាញ់កូនគេក៏អត់ប្តីគេក៏អត់ប្រងនិយាយកុហកក៏គ្មាន
្រុងផឹកទឹកប្រវងក៏គ្មានណានេះសិក្ខាបទ5បើយើងពិនិត្យទៅលើសិក្ខាបទ8វិញចិត្តប្រុងសម្លាប់ប្រុងរួចប្រុងសែតមេធនធម៌ប្រុងនិយាយកុហកប្រុងហូបទឹកផឹកទឹកប្រវងប្រុងហូបបាយល្ងាចប្រុងច្រៀងរាំប្រគំមើលនៅលបែងឬក៏ចិត្តប្រុងដើម្បីស្អិតស្អាងរាងកាយដែលប្រើកម្រងគ្រឿងក្រអូបនិងគ្រឿងលាបប្រុងដេកលើអាសនៈដែលខុសច្បាប់ប្រុងទៀបក្នុងការកាន់ប្រាក់រលត់មិនមានក្នុងឧបេក្ខាឧបេក្ខាចិត្តដែលកើតឡើងមួយខណៈនោះភាពប្រុងប្រែងដើម្បីទម្លាយនៅសិក្ខាបទទាំង5ទាំង8ទាំង10ដោយសារនឹងវាចាមិនមានអញ្ចឹងវាអត់បានចិត្តអញ្ចឹងភាពដែលមិនបានចិត្តនឹងឯងដែលប្រដំមានភិលោកបានពូលថានៅក្នុងសម័យណាដែលឧបេក្ខាចិត្តកើតឡើងដល់ខាងដើមដែលអ្នកប្រនិបត្តិធម៌បានសមាធិហើយរិតតែស្អាតធូររផង់ដែលមិនបានប្រុងព្រៀបដើម្បីកំចាត់បង់ឬក៏ទម្លាយនៅសក្ការបត់របស់ផងខ្លួនអញ្ចឹងបានយកឧបេក្ខាដើរទួតថាសីលវិសុទ្ធិសរសើរឧបេក្ខាដើរទួជាទួចត្តវិសុទ្ធិចិត្តស្អាតនៅក្នុងសម័យដែលឧបេក្ខាចិត្តកើតឡើងកិលេសកណ្ដាលគេហៅថាបរិយុទ្ធានអ្នកកិលេសកិលេសដែលគ្របចិត្តឬក៏ជិះជាន់ចិត្តឬក៏ជំនួយចិត្តញោមញីចិត្តខ្លិចខ្លីសង្កត់ក្បាលចិត្តមិនឲ្យយឺតឡើងសាងកុសលធម៌ហើយបរិយុទ្ធានគឺមានការស្នេហាដំរេកចិត្តអាចជាប់ចំពាក់ក្នុងនិមិត្តដោយការឃើញឬក៏ដោយការលីដោយការធំក្លិនដោយការប៉ះនឹងគេហៅបដិពតចិត្តបដិពតក្នុងបរោះបរោះក្នុងស្រីស្រីក្នុងបរោះផ្ទុយគ្នាចិត្តនឹងមិនមានវាចាមិននិយាយកាយមិនចាប់មិនស្ទៀតមិនអង្អែលអត់មានពាក់តងក្នុងទេអានេះយើងចិត្តសុតមកចិត្តបដិពតក៏ហៅចាមិនឆន្ទៈចិត្តជាប់ចំពាក់ដោយចាមរិយៈស្ដីស្នេហាបរោះក្នុងស្រីស្រីក្នុងបរោះមិនមានពេលឧបេក្ខាចិត្តដែលកើតឡើងឯងភាពគំនុំចិត្តខឹងចិត្តអន់ចិត្តមិនសប្បាយចិត្តខ្មាក់ខ្មាញ់ចិត្តចង់គំនុំចង់អភិវិនិច្ឆ័យក៏គ្មានភាពខ្ជិលស្រអូសគំរិតមិនមានមានភាពស្វាងចិត្តស្វាងចិត្តមិនខ្ជិលចិត្តស្វាងចិត្តមិនគ្រប់យកដូចថ្ងៃថ្ងៃដូចយកភាពដូចសាច់ភាពដូចព្យាយាមប្រឹងប្រែងច្រើនព្រោះមានស្ដីពេញចិត្តជាហេតុអញ្ចឹងចិត្តខ្ជិលចិត្តល្ងួយដូចចិត្តខឹងចិត្តរវើរវាយមិនមានចិត្តប៉ោងចិត្តអន់ភាពប៉ោងរសាប់អណ្ដែតរវើរវាយរសាប់រសល់ក្ដៅក្រហល់ក្រហាយដែលជាហេតុបច្ច័យនាំឲ្យមិនអង្គុយសុខអង្គុយមិនសំណុកបាក់មិនលហើយកបប្រមល់លពធូនឹងវាអត់មានភាពសង្ស័យ
ដែលកើតឡើងនៅខាងក្នុងសណ្ដានទៅមុខទៅក្រោយអំពីផ្លូវប្រណិប័តអំពីយើងផ្សេងផ្សេងគឺចិត្តដាច់ស្រេចនេះអពេថាចិត្តឡើងបរិសុទ្ធបានលោកហៅថាសមាធិចិត្តបរិសុទ្ធណានេះដូច្នេះអពេថាមួយដើរតួដើរតួសស្អាតផងដើរតួចិត្តស្អាតផងក៏បីយល់ហើយក៏បីចងចាំទុកក្នុងចិត្តរហូតមួយជីវិតឧបេក្ខាចិត្តតែមួយគត់កាលឡើងបានសិលផងបានសមាធិផងបានសិលផងបានចិត្តផងអញ្ចឹងតួអង្គតួឯកមានក្រុមតែមួយដូច្នេះឧបេក្ខាចិត្តនឯងហើយដែលយកទីក៏បីរំពឹកហើយក៏បីចង់បានតែមិនមែនជាប់ចំពាក់ក្នុងអពេខានោះឡើយគឺគ្រាន់តែសាងអពេខាចិត្តដើម្បីជាចំទល់ជាចំហរបស់សតិនិងបញ្ញានៅក្នុងការចម្រើនវិបស្សនាបានអពេខាចិត្តហើយក៏បីសាងសង់អពេខាចិត្តឲ្យរឹងមាំដូចជាបុគ្គលដូចជាឈៀងនៅធ្វើវិហារទៅចាក់ឫសឲ្យមាំដូចឬក៏ឈៀងនៅធ្វើស្ទៀនតែចាក់ឬហើយមាំទ្រាំបានល្អទើបត្រនៅអ្វីដែលស្ថិតនៅខាងលើបានព្រោះសិលនេះឯងសមាធិនេះឯងអពេខាចិត្តឯងជាចំទល់សម្រាប់ទល់ត្រនៅធម៌អ្វីដែលត្រូវចម្រើនទៅមុខឥឡូវដល់អពេខាចិត្តបានហើយយកទីនប្រណិប័តស្បបីប្រណិប័តកំណត់ដឹងនៅរូបធម៌និងនាមធម៌នៅរូបធម៌និងនាមធម៌តើយើងត្រូវប្រណិប័តអីមុនណាគឺត្រូវប្រណិប័តកំណត់ដឹងនៅរូបធម៌ទើបកំណត់ដឹងនៅអរូបធម៌ថាជានាមធម៌ក្រោយកិច្ចប្រណិប័តនៅក្នុងណានៅក្នុងសម័យណាដែលយើងបានអបេខាចិនហើយអពេខាកំពុងតែសម្លឹងនឹកខ្យល់ដែលមានសភាពស្ដើងស្ដើងបន្ទាប់មកគប្បីចម្រើនកំណត់ដឹងនៅលក្ខណៈលហើយលហើយរបស់ខ្យល់ម្ដងត្រូវតាមដានសង្កេតពិនិត្យពិចារណាមើលភាពលហើយលហើយដែលមាននៅក្នុងអត្តភាពចាប់ពីចុងសតបាទីឲ្យឃើញភាពលហើយលហើយផ្សាយទៅពេញក្រាច់ក្រាយទាំងអស់នេះឈ្មោះថាយោគីកំពុងតែកំណត់ដឹងនៅរូបធម៌នៅក្នុងសម័យណាដែលប្រាជ្ញាបានឃើញច្បាស់ថាសត្វតែខ្យល់ទាំងអស់ក្នុងកាយនេះមានខ្យល់គ្រោកព្រៀបមានខ្យល់ល្អិតមានខ្យល់ម៉ត់មានភាពស្ដើងភាពក្រាស់ផ្សាយទៅពេញរាងកាយទាំងអស់សត្វតែជាក្រុមខ្យល់ត្រូវឲ្យស្គាល់ភាពលហើយនោះដែលហើយដល់ក្រុមខ្យល់កាលណាបើឃើញក្នុងកាយយើងសត្វតែខ្យល់ហើយភាពបែងចែកភាពពីរគឺប្រតិសរបស់ខ្យល់អត្តភាពដែលសល់ជាខ្យល់គឺសត្វតែជាទួប្រតិសរបស់ខ្យល់ចាប់ពីចុងសរបាទពីរណាគឺខ្យល់រត់ក្នុងនឹងឡើងចុះឡើងចុះវែងខ្លីស្ដើងក្រាស់ព្រះខ្មឹកព្រះមិនខ្មឹកអីនៅនឹងអស់រាងកាយនឹងជាទីសីចរទៅមករបស់ខ្យល់ជាដែនជាលំនៅឋានរបស់ខ្យល់អញ្ចឹងបញ្ញាឃើញច្បាស់នៅភាពពី
មួយជាតួខ្សលមួយជាតួប្រទេសរបស់ខ្សលខ្សលក្តីប្រទេសរបស់ខ្សលក្តីសុទ្ធតែជាតួរូបព្រោះមិនបានហៅរូបព្រោះរបស់ទាំងអស់នេះមានភាពបែកធ្លាយដូចគ្នានៅក្នុងខណៈណាដែលបញ្ញាបានចាក់ធ្លុះថាក្រុមខ្សលនឹងរៀងស្រាយទាំងមូលដែលជាតួរបស់ប្រទេសនៃខ្សលសុទ្ធតែជាតួរូបភាពភ្លឺថ្លាភ្លឺស្វាងទាំងអស់ដោយការឡើងព្រោងព្រៀតភាពជាក់ច្បាស់ស្រឡះប្រឡូនប្រកបទៅជាការឡើងអ្នកដែលកំណត់ដឹងនៅរូបណឯងជាតួអរូបធរនឹងហៅនាមធរណាមិនបានហៅនាមធរព្រោះចិត្តនឹងចេតសិកដែលកំពុងគិតកំពុងចាំកំពុងដឹងកំពុងសោយកំពុងតែដឹងនៅខ្យល់កំពុងតែដឹងនៅប្រទេសរបស់ខ្យល់នឹងបានលោកហៅនាមណាព្រោះវាអោនទៅធ្វើការដឹងនិយាយទៅវាដឹងនៅក្បាលនិយាយទៅវាដឹងនៅក្នុងខ្លួននិយាយទៅវាដឹងនៅដៃនិយាយទៅវាដឹងទៅនៅជើងនិយាយទៅវាដឹងនៅពោះវាចេះតែដើរទៅដឹងចិត្តចេះតែសឹងចេះតែតាមកំណត់ដឹងនៅខ្យល់នឹងប្រទេសរបស់ខ្យល់ដែលមានភាពប្រែប្រួលចាប់ពីចុងសតវត្សរ៍ជឿនដឹងទាំងអស់នឹងខ្សលជាតួរូបរាងកាយជាតួរូបអ្នកដឹងខ្សលនឹងដឹងរាងកាយជាតួនាមកੰងរូបੰរូបដូចម្ដេចកੰងនាមយ៉ាងនាមដូចម្ដេចកੰងរូបੰរូបដូចម្ដេចខ្សលដែលមានភាពលហើយលហើយនឹងរាងកាយជាប្រទេសរបស់ខ្សលទាំងខ្សលទាំងរាងកាយហៅថារូបចឹងរូបੰដូចដូចហៅថារូបលក្ខណៈលហើយលហើយគឺក្រុមខ្សលទាំងឡាយពេញក្នុងកាយនឹងរាងកាយទាំងមូលដែលខ្សលកំពុងតែសញ្ចរខាងក្នុងនេះឯងជាទូរូបហ្នឹងយើងទៅស្គាល់ពីរូបដូចដូចហៅនាមចੰងនាមយ៉ាងនាមដូចម្ដេចចិត្តនឹងទេតសង្ខចិត្តដែលកំពុងចាំកំពុងសើកំពុងដឹងកំពុងចិត្តនៅភាពលហើយលហើយនឹងរាងកាយទាំងមូលដែលជាប្រទេសរបស់ខ្យល់ឯងជាទូនាមព្រមមានភាពអោនទៅដឹងមិនចេះចប់នៅក្នុងពេលណាដែលប្រាជ្ញាបានឃើញយ៉ាងដូចនេះហើយក្នុងពេលនោះប្រាជ្ញាទីសភាពទីក៏នឹងការឡើងដឹងពិតស្គាល់ថានេះរូបនេះនាមនេះរូបនេះនាមនេះនាមនេះរូបចាប់ពីចុងសតវត្សរ៍ទីអត់មានឃើញអ្វីក្រៅអំពីរូបហើយនឹងនាមនាមហើយនឹងរូបរូបនាមនាមរូបរូបនាមនាមរូបអ្នកដឹងនៅខាងក្នុងរូបលោកហៅថានាមរូបនឹងរាងកាយដែលអ្នកដឹងត្រូវការដឹងនឹងឯងហៅរូបរូបនាមនាមរូបនាមរូបរូបនាមរូបនាមនាមរូបមើលទៅឃើញត្រឹមប៉ុណ្ណឹងត្រឹមតែអ្នកដឹងនិងអ្នកមិនដឹងអ្នកដឹងដឹងនៅអ្នកមិនដឹងអ្នកមិនដឹងមិនដឹងអ្នកដឹងអ្នកមិនដឹង
ប្រកាអ្នកដឹងជាដឹងអ្នកដឹងនិងអ្នកមិនដឹងខ្យល់ហើយនឹងរូបមិនមានដឹងអ្វីទាំងអស់តែមានមធរទេដែលជាអ្នកដឹងនៅក្នុងរាងកាយយើងចាប់ទៅចុងសតបាទជើងមានព្រមតែអ្នកដឹងនិងអ្នកមិនដឹងអ្នកមិនដឹងជាតួរូបអ្នកដឹងជាតួនាមមានព្រមតែសភាពទៅដឹងនិងមិនដឹងមិនដឹងនិងដឹងអ្នកដឹងនិងអ្នកមិនដឹងមិនឃើញមានអ្វីក្រៅអំពីអ្នកមិនដឹងនិងអ្នកដឹងផងសត្វបុគ្គលទេវតាអិនព្រំសមុកសម័យជាសុខសបាយក្មេងចាស់ប្រុសស្រីក្រហាស់បព្វជិតទាំងអស់សត្វតែជាតួសម្ដីទៅស្រោបសន្មត់ហើយទៅលើអ្នកដឹងនិងអ្នកមិនដឹងក៏ប៉ុណ្្នឹងឯងដោយសកម្មភាពនឹងហើយបញ្ញត្តិធម៌ចិត្តមានត្រឹមទីទៅដឹងនិងមិនដឹងអ្នកណាអ្នកដឹងនាមអ្នកមិនដឹងរូបអ្នកដឹងតាមដឹងអ្នកមិនដឹងអ្នកដឹងជ្រោកនៅក្នុងអ្នកមិនដឹងតាមដឹងអ្នកមិនដឹងអ្នកមិនដឹងជាលំនៅរបស់អ្នកដឹងហើយមិនដឹងតែគេនៅហើយក៏មិនដឹងតែគេតាមដឹងវាមានព្រមតែដឹងនិងមិនដឹងយល់ទេចឹងហ៎អត់មានអីផងអ្នកដឹងនិងអ្នកមិនដឹងទាំងពីរនេះកើតអំពីបច្ច័យរូបកើតពីអីរូបកើតពីកម្មចាស់ទោសាឡាទោសលជាតិមុនតតែងមកឲ្យបានមកកើតក្នុងទីនេះហើយមានការឧបត្ថម្ភសម្មុខម្រងចិញ្ចឹមឲ្យធំទៅលូលូទៅលិចលិចយ៉ាងនេះដោយសារដំបាយហ៎នេះដោយសារដំបាយអាហារធ្វើស្ិនរៀបចំពីអាហារចម្រើនអំពីអាហារដោះដាលអំពីអាហារដែលគ្មានអាហារអត់មានបាយស៊ីងាប់មានណាអត់មានបាយស៊ីហួសហ៎ហ៎តែអត់មួយខែអត់មួយខែម្នាក់ហ្នឹងឯងទៅតែអត់មានបាយស៊ីងាប់ហើយបើមិនងាប់ក៏លប់ដែរដូច្នេះរឹកចានពីអាហារឲ្យចាំអាម៉ាត់ហ្នឹងអាព្រះសានទីអាហារមានអីជាហេតុចាំព្រោះចាំនឹងកុសលនឹងអកុសលណាកុសលនឹងវតតែងឲ្យព្រលឹងនឹងដំណរមកចាប់ដេកសន្ធីនេះបើព្រលឹងមកចាប់ដេកសន្ធីឲ្យបានកតតែងរូបចំណាច់រូបឲ្យមានអាហារអញ្ចឹងបានជាធននេះមានអវិជ្ជាសម្មហាឧបាទានកម្មនឹងបាយទឹកនំចំណីអាហារនឹងជាបច្ច័យរបស់រូបភាពល្ងងខ្លៅមិនដឹងអីចាំបានរូបនាំគ្នាធ្វើបន់បាសនារូបស្អាតដល់រូបបែបជាទៅព្រលឹងមកតជាតិក៏កែឡើងស្ដងជាមួយអាហារបានកើតទៅជារូបហើយកុសលវិជ្ជាសោតຕ້ອງរស់នៅថ្ងៃហើយចម្លងណាស់ដោយសារអាហារនឹងអ្នកមិនដឹងណាដល់បានរូបកើតឡើងហើយមានអីខ្លះណែកគេជាសមោះ
អណ្ដាតកាយយ៉ាងណាចាត់មានផ្នែកតិចចំោះអណ្ដាតកាយចិនសម្រាប់ចិត្តគេធ្វើការពីរត់លេងពីដើរសើបចិត្តត្រូវការទឹកសិលរមិលមើលតាមផ្នែកចិត្តត្រូវការស្ដាប់ដំណឹងតាមតិចចិត្តត្រូវការខិតខ្លឹមតាមចំោះចិត្តត្រូវការដឹងរសជាតិតាមម្ដងចិត្តត្រូវការដឹងនៅអ្វីបះកាយគឺរាងកាយចិត្តត្រូវការនៅរឿងអ្វីដែលគេមើលមិនឃើញតាមផ្លូវមនុស្សកណ្ណាមានផ្នែកត្រូវតែមានរូបកណ្ណាមានទិជាត្រូវតែមានសំឡេងកណ្ណាមានចំោះត្រូវតែមានក្លិនកណ្ណាមានដាត្រូវតែមានរសកណ្ណាមានកាយត្រូវតែមានសម្ផស្សកពៈកណ្ណាមានចិត្តត្រូវតែមានធម៌មកទូគ្នាតែមានស្រីមានចោតែមានខ្មៅមានសមានល្អមានអាក្រក់តែមានស្គោះមានសៀមអញ្ចឹងផ្នែករូបរូបខាងក្រៅរូបរូបនឹងរូបបោកចូលគ្នាចេញរូបចក្ខុវិញ្ញាណមកព្រះនោះវា3ខ3ហ៎ខ3ផ្នែកបវៀងជាខាងក្នុងចិត្តដែលកើតតអំពីកើតមកនេះហើយបវៀងជាផ្នែកបវៀងជារូបចំទៅបីហើយចក្ខុវិញ្ញាណមានពូជវាមក3ហ្នឹងពូជចក្ខុវិញ្ញាណកាលឡើងអាស្រ័យផ្នែកបវៀងជាហើយនឹងរូបបវៀងជាទៅជាសំឡេង3ចូលគ្នាបានវាកើតតបវិញ្ញាណមកវាមានពូជវា3មកវាសំគ្នាមកដូចជាបាយហ្នឹងថាជនបង្អែមគឺត្រូវការអង្ការត្រូវការស្ករហើយត្រូវការអីទៀតត្រូវការបូមសំទៅណាខ្ញុំបវៀងជាចំោះក្លិនឈាមវិញ្ញាណបវៀងជាអំបានរសជីវហាវិញ្ញាណបវៀងជាចាយរំស្អល់ហើយចាយវិញ្ញាណអញ្ចឹងមានចែកអង្គើចឹងបានលោកពោលថាចក្ខុវិញ្ញាណតាឡើងទីចោតអង្គើផ្នែកដឹងរូបចោតកវិញ្ញាណតាអង្គើទិជានឹងសំឡេងជាវិញ្ញាណតាអង្គើចំោះនឹងក្លិនជាវហាវិញ្ញាណតាអង្គើនឹងដាតរសចាយវិញ្ញាណតាអង្គើកាយនឹងខតតៈមនោវិញ្ញាណតាអង្គើចិត្តនិខរអ្នកអ្នកដឹងទាំងអស់ហ្នឹងវាកើតអំពីហេតុវាហ្នឹងកើតអំពីមានហើយនឹងរូបមាននឹងរូបនេះមាននឹងរូបវិញ្ញាណកើតអំពីមាននឹងរូបអញ្ចឹងបើសិនជាមាននឹងរូបនៅតែមានវិញ្ញាណនៅតែមានអវិជ្ជាតណ្ហាតាទៀនកម្មអហាហ្នឹងនៅតែមានរូបនៅតែមានបច្ច័យរបស់អ្នកមិនដឹងអវិជ្ជាតណ្ហាតោទិនតណ្ហាបច្ច័យរបស់អ្នកដឹងគឺលៀមហើយនឹងរូបសំទីរលឹកក្នុងសម័យណាក្នុងសម័យនោះរូបនឹងលៀមក៏មិនលៀមនឹងជាកម្មវិធីសម្ដែងធម៌លើកកម្មវិធីថ្ងៃទី3ថ្ងៃហ្នឹងថ្ងៃទី3
យើងស្ដាប់ធម៌ពីសិលបន្តសិលនៅក្នុងថ្ងៃមុនយើងបានពោលថាចេតនាជាទួសិលចេតសិកជាទួសិលសង្វរជាទួសិលអវិតកមៈជាទួសិលនឹងធម៌14យ៉ាងនេះជាទួសិលចេតនាជាទួសិលនោះបានដល់ការចិត្តការសេរីដែលចេញចាកនៅបាបមានការសម្លាប់សត្វជាដើមនឹងហៅចេតនាចេតសិកជាទួសិលគឺសំណៅយកវិរតិចេតនាដដែលហ្នឹងដែលប្រព្រឹត្តមិនឲ្យទោះខុសដោយកាយវិការនឹងចិត្តទៅតាមទៅតាមសខាបត់ដំឬក៏ទៅតាមកុសលកម្មបត់ដំមានការសម្រាប់បັດជាដើមហើយទី3សង្វរៈសង្រួមសង្រួមតាមសខាបត់នឹងដដែលនឹងហើយបរិមកខសង្វរៈសិលបរិមកខសង្វរៈចតិសង្វរៈមានសង្វរៈខន្ធសង្វរៈវិរិយសង្វរៈសង្វរៈធម៌ទាំង3នឹងជាទួសង្វរៈសិលការសង្រួមតាមសខាបត់ហើយបរិមកខសង្វរៈការសង្រួមចតិចតិនឹងរលឹកចតិនឹងចាំត្រង់ទី6មានចក្ខុទ្វារជាដើមកុំឲ្យលោភៈទោសៈមោហៈគ្រប់ចិត្តបានឬក៏កុំឲ្យទោមនស់ឬក៏សោមនស់ដែលជាអកុសលចិត្តក្រសង្កត់ចិត្តបាននឹងសតិញៀនគឺសេចក្តីដឹងសតិហើយនឹងញៀននឹងមិនដែរបែកគ្នាទេនៅជាមួយគ្នានឹងសតិរលឹកញៀនដឹងជ្រើសរើសអារម្មណ៍តាមជា6មិនឲ្យកើតចិត្តតោមនស់ចំពោះអារម្មណ៍ឬក៏ទោមនស់ក្នុងឆ្នាក់ចំពោះអារម្មណ៍នឹងទីនឹងមួយរឿងហើយមួយទៀតហើយតែខន្ធ័យខន្ធ័យសេចក្តីអត់ស្មុតនឹងដៅនឹងតិចស្រែកឃ្លានចប់ចាប់ឈឺសាអ្វីអ្វីដែលនាំឲ្យរំខានចិត្តយើងនឹងការចម្រើនធម៌នេះហើយយើងចេះអត់ត្រង់អត់នឹងហើយសើមួយដូចថាយើងអង្គុយទៅវាក្តៅក្តៅបែកញើសហូរញើសធំអត់ប្រកបចិត្តតែនឹងសល់ហើយណាទួសល់ចុកជើងអត់រឿងសាឡាស់ម៉ោងកន្លះម៉ោងហើយមួយម៉ោងគឺម៉ោងអត់ស្មុតពីការឈឺចាប់ទួសល់គឺខោទៅគ្មាននរណាគេឲ្យលៀបសោះសូម្បីតែកូនម្នាក់មិនដែលមកសួរមួយម៉ាត់ផងកំថាដល់តានោះឬកំថាដល់យើងដល់ក្រុមញាតអត់មានទូមនុស្សអត់ស្មុតសួរសិលឬកើតអង្គុយខោទៅគឺយកសក្ការៈយកមកបូជាដល់ហើយហោហៀតែចិត្តនេះអត់រំខើបញាប់ញ័រអត់ស្មុតនឹងលៀបដូចខាត់ឡើយមិនឲ្យកើតលោភៈមិនឲ្យជាប់ទុច្ចៈនឹងខន្ធ័យនឹងជាទួសិលហ៎អត់បុតនឹង
ការសរសើរនឹងដឹងទីជាសរសើរលើកដៃលើកជើងអើយសរសើរជើងមុខសរសើរជើងមុខសរសើរហើយយើងអត់ស្មុតធ្វើឲ្យមិនអនឹងគឺសរសើរតំណងសិលមួយអត់ស្មុតទៀតណាគេនឹងទីម្ដងគេថាយកទៅនឹងទៅរឹកយករួចខ្លួនឯហ្នឹងចៅកូនចៅប្ដីហ្នឹងចៅតាចៅយាយហ្នឹងយកប្រាស់ឲ្យយកហើយនឹងជួយធ្វើកោទីទេនៅវលធរនៅផ្ទះវធរទៅវត្តវធរអត់ទៅធ្វើអីមិនកើតធ្វើអីធ្វើយ៉ាងហ្នឹងអានឹងគេនឹងទីអើយយើងគេអត់ស្មុតអត់ទ្រាំនឹងគេថាអញ្ចឹងនឹងសិលហើយណានឹងខណ្ឌបៃហ្នឹងខណ្ឌបៃសង្វរៈនឹងជាទួសិលហើយយោអយោមករៀនមកសូនអើយគឺលើកតម្កើងគេផ្សាយគុំគេសព្វះគេរាប់អានចរិយតិអោលោកយាយហើយលោកយាយខ្ញុំសូមផ្សាយគុំលោកយាយលោកតាអើយខ្ញុំសូមផ្សាយគុំលោកតាតកណាល្អណាដែលបានទៅខំប្រឹងសង្រួមយ៉ាងនេះអត់មិនបានទេសំរុំមែនតំណងមែនគួរនឹងធ្វើថ្នាក់ដឹកនាំគួរនឹងអង្គុយលើកៅអីហើយក្រាបលឹកសំពះជូនឯវ៉ែវ៉ាន់វាទៅចៃបួនក្តៅនឹងយោតែតណាគេហែគេហោមមានពួកមានក្រុមរាប់អានតែតណេះវារាប់អានតែតណោះវារាប់អាននឹងហើយយោហើយយើងចេះអត់ខ្មុតយើងមិនស្ទុះតាមចំនួនខ្យល់ហ្នឹងតែនឹងហើយខន្តិសង្វរៈទួសិលមួយបើមិនអញ្ចឹងទេគេតម្លាក់យោអើយដុកនឹងយ៉ាងហ្នឹងមកទើធោហើយកុំតែខ្ចីមើលមុខដើរមកកុំហៅរកកុំក្រោកទៅទួទៅណាទៅទៅទៅតែឯងទៅគេអត់រាប់អានណាគេតម្លាក់យោមើលមុខពួតឯងទៅធ្វើអីអញ្ចឹងគេថាអញ្ចឹងយើងអត់ស្មុតអត់ទូមនុស្សអីទេគេថាអញ្ចឹងនឹងគេហៅអាយុកំហើយកំរោគទៀតកំរាប់អានទៀតអានឹងបើសិនជាកើតពាក្យអញ្ចឹងគេហៅអាយៈសៈមានយុះកំទោមនុស្សអត់ស្ពុតតែនឹងហៅសិលតាមរត់ខោថាស្រួលខ្លួនអើយស្រួលខ្លួនអលាស់បាយអលាស់ជាបច្ចៈមុខបច្ចៈមាត់ស្រួលខ្លួនសបាយចិត្តសាច់ឡើងភ្លឺឡើងពណ៌ខៀវផងហើយសពុទ្ធសអើសពៀនីកម្មាសទៅមើលទេវតាចុះឲ្យឋានដល់សត្វហើយយើងអត់ត្រេកអរនឹងរូបមិនស្វឹងក្នុងរូបមិនស្វឹងក្នុងវ័យតែនឹងហើយសិនឬក៏ធ្វើធាត់ទៅឈឺចាប់ជើងចាប់ខ្នងចាប់ពោះឈឺក្បាលឈឺជង្គង់ឈឺកែងដៃឈឺទៀងឈឺភ្នែកកាយរោគនេះកាយរោគនោះហើយយើងអត់ស្មុតអត់ត្រមនឹងការឈឺចាប់នឹងចិត្តនឹងមិនទៅចិត្តមិនទៀតចោលចិត្តទេនៅតែមានចំណុចស្វែងរកផលដដែលជាធម្មតាតំណឹងហើយខន្តិសង្វរៈសង្រួម
នឹងហើយអត់ស្មុតអត់ស្មុតនឹងអត់ព្រមនឹងលោកធម៌8ដែលកើតឡើងចំពោះសត្វលោកហើយលោកធម៌8នឹងលៀបអាយើងជឿអាយឿននឹងជាប្រសើរសុខសុខនឹងណាទាំង8នេះតែងតែជិះជាន់សត្វលោកហើយសត្វលោកតែងវិលវល់ពងវែងដោយសារអំណាចនៃលោកធម៌ទាំង8នឹងឯងជិះជាន់ចិត្តនេះយើងចេះអត់ស្មុតអត់ទ្រាំនឹងលោកធម៌8នេះហើយសិលនឹងលោកសំដែងព្រះសំដែងអស់កុំឲ្យសល់ខាងណាមកវីរយៈសង្វរៈសព្យាយាមសេចក្តីសង្រួមសេចក្តីសង្រួមព្យាយាមសេចក្តីសង្រួមគឺការព្យាយាមដែរប្រសੰចំទួនណាទៀតណាអាជីវៈបរិសតិសិលការចិញ្ចឹមជីវិតតាមកម្លាំងបុណ្យណាដើរបានបានចំទួននិស្ស័យផង4យ៉ាងហើយទី1ដើរបានបានទី2នៅក្រោមដើមឈើគល់ឈើទី3ប្រើសម្ពុតសង្ឃសកលៈទី4ឆ្នាំខាន់ឆ្នាំដែល5ដែលទឹកម៉ោតផ្លែសមោផ្លែកទួនព្រៃ5ដែលទឹកម៉ោតគូខ្មៅត្រង់ទៅទឹកម៉ោតហើយយកមកផឹកនិស្ស័យរបស់ព្រះអង្គនឹងឈ្មោះថាវិរិយៈសង្វរៈហើយបើសិនជាគេមុនឆាន់គេប្រគិនទាំងខាងក៏មុនទៅឆាន់ទៅគេប្រគិនជីវរក៏ទទួលការព្រះព្រះទៅគេប្រគិនគាត់សោភហិយប្រមុនគង់នៅព្រះព្រះទៅហើយនឹងទិសជាទៅតាមពុទ្ធានញ្ញាណនឹងឈ្មោះដូចជាយកមិនសាងបាបកម្មមិនសាងបាបធម៌នឹងអានេសនៈទេចេញចាបាបធម៌ធម៌ដល់លិមួអានេសនៈធម៌ដូចជាគ្រឿងជាគឺថាមិនសាងណាឥឡូវតំណឹងខ្ញុំកណានឹងប្រគិនឲ្យខ្លាំងទៅខាងលោកសង្ឃវិរិយៈសង្វរៈនេះគឺចេញចាមេខាជីវៈការឲ្យអ្វីមួយដល់ក្រហោះដើម្បីអ្វីមួយមកវិញណានឹងហើយអនេសនៈនេះណាតាក់ទៅតាក់មកតាក់ទៅតាក់មកឲ្យអ្វីមួយហើយដើម្បីបានអ្វីមួយមកវិញគេហៅធ្នាក់ឲ្យកាឈើឲ្យផ្លែឈើឲ្យបាច់កាឲ្យបច្ច័យឲ្យនេះឲ្យនោះឲ្យបណ្ឌបាទដើម្បីលួងទឹកចិត្តគេឲ្យគេស្រឡាញ់គេរាប់អានហើយគេនឹងឲ្យអ្វីមួយមកវិញណាអានឹងបាបអានឹងការចិញ្ចឹមជីវិតនេះមិនប្របីទេការធ្វើពេទ្យនេះវិជ្ជកម្មៈការធ្វើពេទ្យគឺគ្រូពេទ្យគូខុសដែរសមណៈសច្ចបុត្រជាអ្នកបួសខុសការធ្វើពេទ្យតែព្រះអង្គចេះធ្វើពេទ្យចឹងដើមមើលនេះជំងឺសពតហែងឬក៏ប្រពត្តនៅសិលពតបរមិតចងខ្សែកថាធ្វើយន់ស្រោចទឹកដោះព្រោះអានឹងខុសណាស់ទៀតណាខុសព្រះអង្គខុសមិនថាជីវៈធ្វើគ្រូមកទាញទឹកដីជ័យភពអ
អំពីផែនដីតំណេះញាងគុលតំណេះអបមង្គលអ្នកខតរិទ្ធកាយជាកាយជាអកាសធាតុហើយបានសក្ការៈបានបច្ច័យនេះយកទៅដើម្បីចិញ្ចឹមជីវិតខុសហើយខុសខ្លួនត្រៃលែងខុសខ្លួនត្រៃលែងនេះមិច្ឆាទិដ្ឋិបើព្រះអង្គណាតាមាទានធម៌នឹងទេណាមិច្ឆាទិដ្ឋិមិច្ឆាទិដ្ឋិកម្មអស់អាយុសង្ខារទៅគឺអបាយភូមិហើយទីមួយដាច់ស្រីណាគុំអាដល់បានលុយកាក់មកដាច់សិលសិក្ខាបទនោះទៅទៀតយកទៅចាយទៀតដាច់មកជាន់ទៀតសត្វបាបកម្មទាំងអស់មួយជីវិតហ្នឹងបើបួស30ឆ្នាំឬក៏50ឆ្នាំប្រព្រឹត្តធ្វើតែយ៉ាងនេះនោះឈ្មោះថាមកនោះមកសាងបាបកម្មទេហ៊ានបានអីទេចាញ់ក្រខុសដែលគេដល់នៅត្រៃណគមហើយគេតាន់ព្រមតែសិល5មិនដាច់ហើយបរិភោគកាចាញ់ទីចាញ់ទីទេនឹងបើនិយាយវិគុណចាញ់ទីបាត់ហើយថោកថយជាងក្រខុសនឹងមិនខាជីវៈនឹងសត្វតែបាបកម្មទាំងអស់ហើយយើងវាទេណាវាវារយៈសង្វរទេអត់ទេបើតែបិណ្ឌបាតឆាន់នឹងឯងឲ្យក៏ឲ្យមកបើមិនឲ្យក៏អត់ទៅបានអាចារ្យឆាន់អាចារ្យអត់ទេលៀងបាតផឹកទឹកឆាន់ទៅសឹងទៅចង្វែងកម្មដ្ឋានទៅតកូលនេះមិនឲ្យគង់តកូលគេឲ្យតាមផ្ទះពីផ្ទះមកឆ្អែតបាត់ចូលទៅក្នុងព្រៃស្ងាត់ចូលទៅក្នុងតូបអង្គុយកម្មដ្ឋានយកបន់ដើម្បីញ៉ាំខ្លួននៃបច្ចៈទុកផងដើម្បីជាប្រយោជន៍ដល់ជីវិតដែលអ្នកធ្វើទានផងនេះគឺថាតំណឹងសិលវិរិយៈអត់ទេអត់មានកើតចុកទេប្រគៀនចពោះប្រគៀនទៅបើមិនប្រគៀនទៅដើរបាំងតូលប្រគៀនចង្ហាន់ប្រគៀនទៅបើមិនប្រគៀនដើរបិណ្ឌបាតឲ្យកត់វិហារនៅឲ្យមកបើមិនឲ្យទេនៅពេលឈឺគៀនឆ្នាំប្រគៀនមកបើមិនឲ្យរកផែកទូត5ទាំងបោកណាលេងមកតំណឹងនេះណាយល់ទេតាមនេះហ្នឹងហើយនឹងហៅវិរិយៈសង្វរៈនេះបើសិលយើងហៅអាជីវៈបរិសុទ្ធិសិលសិលបរិសុទ្ធចាំអាត្មានិយាយរឿងវិខុមមួយអង្គចំនួនព្រះនឹងដែលលោកប្រផិតខកខុសលោកហ្នឹងទៅជាឧបាសិកាទៅសាទៅណាហើយគេធុញគេតែមកនឹងកេះគៀវនៅអាយនឹងមានអីម៉ានទេស្រែអស់ហើយតែយកគ្នាទៅដាក់មកមកដល់មកហើយដល់ពេលអញ្ចឹងនាងអបាសិកានឹងនាងឃើញលោកមកគង់នឹងយើងទៅបាត់ទៅហើយលោកដល់ពេលទៅបាត់ទៅលោកធ្វើពុតលោកទៀតសឹងណាប៉ុន្តែមុនសឹងដើរមើលកឡខ្លាញ់ទៅមើលកមើលអីតែឃើញទៅបិឈើងទៀនចាំងសត្វសារពើអញ្ចឹងទៅសឹងទៅអូយញ៉ាំស្មានលើកឡប់ទៅហត់ទៅវិញហើយមកនៅនឹងធ្វើហឺនៅក្នុងហើយនិយាយអំពីយោសពនឹងគេហៅប្រើបាបធរហើយនិមិត្តកម្មញ៉ាំអាស្មាមិញបានសឹងទៅបានយោសពឃើញឃើញអីអានឹងគិតថាគេមកជាលៀបមកឃើញមានពោះមួយប្រពន្ធទៅរបស់នាងផ្អែកទៅចាំងឲ្យបញ្ហាពីហើយចេញស្បែកដូចក្របអង្គក្នុងឃ្លាំងអានៅក្នុងពីងហ្នឹងវាដណ្ដាលល្អៗដូចខ្លាញ់ក្នុងកឡ
ធ្វើមិនតតែយើងនឹងតាគៀនឲ្យដាំបាយឲ្យមុនទៅបាទអានឹងបាបកម្មទេណាដូចយើងវាស្មើនឹងពិខុតែធ្វើដំណើរទៅសឹងផ្ទះប្រហោះទៅសឹងទៅគេតាគៀនខួយមួយឲ្យសឹងតែគៀនខួយមកព្រលឹមឡើងសួរម្ចាស់គៀនគឺខាងខួយអាត្មាសឹងយំមិនបាក់ក្តៅទួលណាសាច់ស្ទឹងអានឹងបើសឹងជាពេញស្វ័យប្រមាណប៉ុណ្ណឹងបើគេប្រគៀនខុសហ្នឹងអានឹងបើគេប្រគៀនណាគេបើលោកម្ចាស់ត្រូវការខ្ញុំប្រគៀនយកទៅប្រើហ្នឹងមិនឆាអាជីវកម្មវាត្រូវគេដើម្បីប្រយោជន៍ខ្លួនអញ្ចឹងបានថាអ្វីដែលគេមិនឲ្យដោយសភាទេទៅធ្វើជានិមិត្តក្តីទៅបញ្ចុះបញ្ចោទៅបង្ខំចិត្តគេក្តីឬឲ្យអ្វីមួយឲ្យដើមបីឲ្យគេឲ្យមកវិញក្តីអានឹងសពតែជាការខុសរបស់សមណៈហើយនឹងមិនដែលជាវិរិយៈសង្វរៈទេអញ្ចឹងតើវាទាំងអស់បានហើយវិរិយៈសង្វរៈនឹងបើខាងបកករណាអវខាងលោកយាយលោកតាវិញណាណែខាងលោកយាយលោកតាវិញមិច្ឆាអាជីវៈក៏មានដែរព្រះសម្ដែងថាបាសអបាសិកាមិនត្រូវការប្រព្រឹត្តការចិញ្ចឹមជីវិតដោយមិច្ឆាអាជីវៈ5យ៉ាងជួយអវុធទិញអវុធជួយអវុធទៅទៅលើកយកប្រាក់ចំណេញដើម្បីចិញ្ចឹមជីវិតជួយមនុស្សចាប់មនុស្សទៅលក់ឬក៏ចូលដៃចូលជើងនឹងជាអ្នកលក់មនុស្សនឹងក៏មិច្ឆាអាជីវៈដែរហើយជួយអីទៀតជួយសัตว์ដូចជ្រូកមាន់ទាណានេះបាទបាទកានឹងត្រូវវាឲ្យឈប់ហ្នឹងក៏ខុសដែរជួយទឹកស្វឹងលក់ស្រាវិយាស្នោតទូអានឹងសត្វតែជាការខុសហើយនឹងបាទបាទកាដែលកញ្ញាដល់នៅសិលនឹងគេមិនរកទីចឹងទេគេឈប់ហើយគេវាហើយឆ្នាំពឹសលក់ឆ្នាំពឹសដើម្បីសម្រាប់សត្វឆ្នាំពឹសប្រភេទណាក៏ដោយក៏បាទសោបាទកាມັນក៏បីទៅប្រព្រឹត្តដែរអញ្ចឹងបាទសោបាទកានឹងរកស៊ីកន្លែងផ្សេងក្រៅអំពី5យ៉ាងហ្នឹងណានឹងហៅវិរិយៈធ្វើស្រែធ្វើចំការចំនួនជួយលក់ដូរតាមផ្លូវកណោតតាមផ្លូវកង់តាមកប៉ាល់ហោះទៅធ្វើការឈួលគេបានទាំងអស់នេះវិរិយៈអញ្ចឹងជាយាមរកស៊ីចិញ្ចឹមជីវិតតាមកម្លាំងចាយកម្លាំងបញ្ញាវាបងនៅការចិញ្ចឹមជីវិតខុស5យ៉ាងនេះឯងហៅវិរិយៈសង្វរៈរបស់កុហកដូចលោកជ័យលោកតាអញ្ចឹងអស់ហើយមានអីទៀតមកនៅវត្តហើយប៉ុន្តែប្រយ័ត្នលេងក៏ទុយលេងលេងក៏ទុយលេងមិនខាជីវៈដែរពួកតាមកជាមួយដល់ធ្វើសិលយូរយូរទៅយកសពទៅគេថើ555ថ្ងៃហ្នឹងដឹងខ្លួនឡើងអញ្ញឹបអញ្ញើញាក់មុខញាក់វត្តបត់ថយម្ដងមកទិញខ្លួនឯងនេះបើណឲ្យគេទិញ555ដល់ពេលគេទិញទៅគេទិញទៅចំ555មែនចេញមកដែលចេញមកតាំងគេដឹងគុណណាគេថាអូលោកយាយនោះអស្ចារ្យតាមអញតាមលេខមកបាន5លានចិត្តទៅទិញនោះបាន10000ដោយគាត់ចុះចេញមកបាន10000យកមកជូនគាត់ទៅគាត់នេះបានតែ10000ប៉ុណ្ណឹងអរប្រតិទៅខុសមិនខាជាទៀតបើអញ្ចឹងទេលោកយាយនិយាយដល់ចេះដល់កម្មដ្ឋានណា
គេហៅកម្មដ្ឋានថ្នាក់លើមានផ្នែកភ្លឺចាស់អាចមើលអ្វីអ្វីហើយធ្វើទៅជាហោហោទូសទាយទូសទាយគេរកមើលលោកយាយម៉ែខ្ញុំស្លាប់ទៅតែកើតឯណាប្រាប់គេទៅហើយធ្វើបន់យ៉ាងម៉េចដល់ចេះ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 ជួនកាលគេអត់រកទេប៉ុន្តែដឹងខ្លួនឯងទៅប្រាប់គេគេថាម៉ែនាងឯងស្អាតតតហោទិញសពុទ្ធយកមកជូនដាក់មានសល់ណាពុទ្ធសពៀននេះកម្មាសអើសមកណាអុយហោតណណាបានឈៀនបានអីហ្នឹងបានបន់ដល់សម្បើថាហ្នឹងដើម្បីគៀមកដាក់ខ្លួនឯងអុយគេក៏ទៅទិញមកយកមកជូនអោលោកយាយហើយខ្ញុំហោណណាឲ្យក្រៅវិញយាយគ្មានទេនេះលោកយាយនេះខ្ញុំសូមជូនប៉ុណ្ណេះប៉ុណ្ណេះប៉ុណ្ណេះហើយរស់ស៊ីលបអញ្ចឹងក្នុងធម៌នឹងរហូតដល់ស្លាប់ទៅមិនខាអាចទេចិញ្ចឹមជីវិតខុសណាបើអញ្ចឹងអញ្ចឹងធ្វើមិនទៅទេព្រះជាម្ចាស់លោកឲ្យពុទ្ធបរិស័ទដែលគេធ្វើបុណ្យនឹងយើងព្រះថ្លាដោយគុណឃើញទេគេក៏លើកឃើញយើងសង្រួមត្រឹមត្រូវមានធម៌ជន់ពួរល្អល្អអញ្ចឹងគឺគេធ្វើបុណ្យដោយសទ្ធាគេមកមិនមែនតាមមកអំពីយើងអូសទាញទេដើម្បីយើងទេណាដូចលោកយាយសពថ្ងៃអញ្ចឹងទើបធម៌អញ្ចឹងទៅណាគេអញ្ជើញទៅទទួលពុជនទទួលទៅគេយកសពុទ្ធមកជូនយកមកយកបច្ច័យ4នោះយកមកបវរណានោះគេខ្លះ1000ខ្លះ5000ខ្លះអត់មានបញ្ហាអីទេអញ្ចឹងគេហៅការឡើងដោយសទ្ធាកុំឲ្យតែយើងមានគណិតដូចផ្ដើមឡើងហើយទៅនិយាយទៅថាដើម្បីឲ្យគេកោតសរសើរឲ្យឲ្យយកសការៈអានឹងបានខុសអញ្ចឹងណានឹងវិរិយៈសង្វរៈចឹងយើងធ្វើធម៌គិតតែប្រឹងទៅណានាទៅធ្វើបុណ្យយើងធ្វើដោយខែភ្ជុំបុណ្យណានឹងគេលោកតាលាកសពៀននីកមាសឬលោកយោបោសុទ្ធគាត់កាន់សិលកាន់សមាធិកាន់បញ្ញាទៅឲ្យពុទ្ធបរិស័ទតាមវេទបុណ្យ1បុណ្យ2បុណ្យ3រហូតដល់បុណ្យ10បុណ្យ15កន្លះខែគេឃើញចឹងគេជ្រះថ្លាទៅគេធ្វើចង្ហាន់នឹងច្រើនពូពាសយកមកប្រគេនលោកជូនលោកយាយលោកតាដែលជាអ្នកសីលវន្តតោសីលវតីគឺថាជាអ្នកមានសិលតែតនឹងគឺចំទួវិរិយៈសង្វរៈអានឹងឈ្មោះថាសេចក្តីព្យាយាមត្រឹមត្រូវល្អតាមធម៌តាមវិន័យគេធ្វើបុណ្យជាក្លាតាមធម៌តាមវិន័យយើងអត់មានទៅអួតគុណអត់មានទៅកុហកដើម្បីឲ្យគេដឹងយើងហើយគេបូជាយើងទេនឹងហើយវិរិយៈសង្វរៈនឹងមួយតែឥឡូវមួយទៀតសលមុតិកហាអាវិតកមោសីលังណាអាវិតកមោសីលังសតិការមិនប្រព្រឹត្តនៅសខាបត់ដែលខ្លួនបានសមាទានហើយអានឹងងាយហើយឥឡូវនេះសខាបត់ណាខ្លះដែលលោកយាយលោកតាបានសមាទានហើយមិនសខាបត់ដល់តាំងវិបាណារិបាតាវេរនីឡោដល់ចិត្តរូបរជ្ជតឬអុចាតយិនមហាសយនាឬបញ្ចសខាបតសខាបត5យើងបានសមាទានហើយយើងអត់ឲ្យដាច់ទៅវិញទេអត់ឲ្យដាច់ទៅវិញទេខែទួនសខាបតនីឡោសង្រួមរហូតមិនឲ្យដាច់វិញទេនឹងហៅអវិតកមសិលដូចជាព្រះអង្គអញ្ចឹងណាតាមនេះមានសខាបត10ណាសមាទានហើយមិនឲ្យដាច់ទៅវិញទេពេលខោបមានសខាបត227នៅពេលណាសម័យដែលសង់លោកឲ្យ
លោកបានធ្វើនៅញាត់ទេចតតកម្មវាចាមកសិលនេះក៏កើតឡើងឯងសិលរបស់ភិក្ខុហើយញាត់ទេសិលញាត់ទេសិលសិលនោះគឺកើតឡើងដោយសារការញាត់ទេអត់មានសមាធិទេគ្រាន់តែលោកគ្រូសូត្រសូត្រចប់គ្រប់3ដងគម្រប់នឹងញាត់ទេជាគម្រប់4ព្រះអង្គក៏មានសិក្ខាបទ227ឯងដោយស្វ័យប្រវត្តិនេះមានប្រាជ្ញាបួសសង្ឃិរិស័យ10បែបនិកតៈ2និស្សតិយបាចរិយៈ32សតិយបាចរិយៈ92បដេតិសញ្ញៈ4សខ័យវត75គ្រប់គ្រាន់អធិការណៈសមថៈ7មិនបាច់ចាំសមាធិទេអញ្ចឹងយើងអត់ឲ្យខុសសិក្ខាបទណាមួយហើយអាវិតកមោសីលាំងអញ្ចឹងសិលនេះមាន4ចេតនាចេតសិកសង្វរៈអវិតកមៈដល់និយាយឲ្យស្រួលងាយស្ដាប់មកចេតនាចេតសិកសង្វរៈអវិតកមៈគឺធ្វើសេចក្តីសង្រួមមិនឲ្យខុសនឹងសខាបត់ដែលខ្លួនបានកាន់និយាយខ្លីមកតែប៉ុណ្ណឹងមកអ្នកកាន់សិល5មិនឲ្យដាច់សិល5ឈ្មោះតែសិល4នឹងកើតឡើងហើយអ្នកកាន់សិល8មិនឲ្យដាច់សិល8នឹងឈ្មោះតែសិលទាំង4នឹងកើតឡើងហើយអ្នកកាន់សិល10មិនឲ្យដាច់សខាបត10នឹងឈ្មោះថាសិលនឹងកើតឡើងហើយចេតនាចេតសិកសង្វរៈអវិតកមៈនឹងកើតឡើងនឹងលើកនៅបែងចែកប្រភេទទេបើគ្មានចេតនាដោយចេតនាសិលនេះចង់បញ្ជាក់ចេតនាសិលមួយឲ្យយល់ច្បាស់យើងធ្វើទុកនឹងចិត្តនៅចេតនាសិលមួយទាំងអស់គ្នាយកតែមួយនឹងចោះយកមកបែងចែកនិយាយបានយល់ច្បាស់3នោះប្រន្តស្ដាប់យកប៉ុននោះចេតនាជាទួសិលនេះគំនិតការគិតអង្គុយគិតថាអញឈប់សម្លាប់សត្វហើយជួបសត្វមានជីវិតដឹងតានេះសត្វមានជីវិតអត់សម្លាប់ដល់ពោះណាចេតនាហ្នឹងដល់ទៅឃើញមាសឃើញប្រាក់គេកប់ឬក៏នៅផ្ទះគេឬក៏ចែកទៅដងផ្លែឈើរបស់គេនៅក្នុងដីគេឃ្លានយ៉ាងណាក៏ដោយត្រមអត់ស្មុតមិនកាន់យកទេបណ្ដេះទេបើមិនបានសុខបើគេឲ្យបានយកសុខចិត្តអត់ស្មុតដល់ពោះតែនឹងហៅចេតនាជាទួសិលកាមរិយៈកើតឡើងជាជន់ចិត្តធ្វើឲ្យចិត្តត្រេកត្រអាលហើយសង្កត់ចិត្តនឹងកំឲ្យកើតឡើងបាននឹងហៅចេតនាជាទួសិលបន្ទូបងចោលលើកំឲ្យកើតឡើងបានបន្សាត់បងរឹងច្រានចេញដោយធរណាមួយឲ្យកំចាត់ចេញទៅកើងឡើងតាំងឡើងហៅចេតនាជាទួសិលជួបបុគ្គលគួរនឹងនិយាយកុហកតែសង្កត់ចិត្តកុំឲ្យនិយាយកុហកដូចជាសត្វខ្លះបុគ្គលខ្លះដែលមានវិស័យខាងនិយាយកុហកចូលចិត្តលេងច្រើនកំ plaign ច្រើនតែឯចអន់ច្រើននិយាយរឿងដេះដាស់ច្រើនហើយខំប្រឹងសង្កត់ចិត្តខូចនឹងចង់ឲ្យវាហើបឡើងចង់ឲ្យទៅជួងនេះចង់តែឲ្យទៅនិយាយលេងនឹងហ្មងចង់កំ plaignហើយសង្កត់ចិត្តហ្នឹងកុំឲ្យកើតឡើងបាននឹងហើយចេតនាជាទួសិលចិត្តចង់ជេរចិត្តចង់បតិចសង្កត់ងារកូនធ្វើឲ្យស្ទោះសង្កត់កុំឲ្យកើតឡើងបានណា
ចេតនាចតុសិលប្រកបឬក៏មានបុគ្គលណាប៉ះពាល់សោប៉ះពាល់ដីប៉ះពាល់វត្ថុណាក៏ដោយហើយចិត្តកើតឡើងចង់បន្ទោសឲ្យសង្កត់ឲ្យជាប់កុំឲ្យកើតឡើងបានតែនឹងចេតនាចតុសិលចិត្តចង់ខាតប្លែងចិត្តចង់លើកអំពីរឿងកុកសតុំទៀវហង្សយិនអីណាចង់យករឿងពីដើមពីដើមមកតែខ្លួនស្លាប់សឹកស្លាប់ទៅរៀនយកមិននិយាយលេងចេះសកាត់ទៅវិញកុំឲ្យហាមាត់និយាយបានតែនឹងឲ្យចេតនាជាទូសិលនេះតែនឹងឲ្យស្គាល់ចេតនាណាឲ្យស្គាល់ចេតនាអ្នកធ្លាប់ផឹកទឹកស្រវឹងទៅដល់តែមកខំចង់ស្លាប់ដើរជំនួសគ្នាពីដើមពីដើមមកនោះហើយគឺហើយទៅជប់លៀនយើងទៅដល់យើងឃើញទឹកអីយើងជ្រើសរើសមើលអូអានេះស្រាអានេះយាអានេះទឹកក្រូចណាជ្រើសរើសមើលអាណាទៅផឹកហើយសង្កត់ចិត្តចង់ផឹកស្រាសង្កត់ឲ្យជាប់កុំឲ្យវាកើតឡើងបានតែនឹងហើយចេតនាជាទូទៅគេប្របួលទៅមិនទៅអត់ស្មុតមិនផឹកទេចេតនាចតុសិលខំចង់ចាប់មកជំនួយពីដើមតាមមកណាហើយគេហើយទៅជុះលឿនយកទៅដល់ជើងឃើញទឹកឲ្យយើងជ្រើសរើសមើលអូអានេះស្រាអានេះជាអានេះទឹកក្រូចណាព្រះរឺមានអាណាទៅផឹកហើយសង្កត់ចិត្តចង់ផឹកស្រាសង្កត់ឲ្យជាប់កុំឲ្យវាកើតឡើងបានតែនឹងហើយចេតនាទៅទៀតគេទៅបួលទៅមិនទៅអត់ស្មុតមិនផឹកទេចេតនាទៅទៀតនឹងឲ្យយកសេចក្តីចឹងយើងឆ្លប់ហូបបាយល្ងាចដល់មកសមាធិទៀង7ទៅ10ឬក៏បួសត្រូវវាបងការហូបបាយល្ងាចដើរទៅលើផ្ទះកូនតែរត់ខំខិនថាហេអាក្លិនវាចូលតាមដងវាភ័យច្មុកនេះចូលទៅដល់វាញ៉ាំងចិត្តសំណឹកខាងក្នុងឲ្យរើសើបញាប់ញ័រទៀតទឹកមកគ្រានឹកចង់ហូបបាយសង្កត់ចិត្តបានហើយដល់សង្កត់អញខ្ញុំចង់អញសង្កត់ហើយសង្កត់ໄວតែនឹងឈ្មោះថាចេតនាជាធុរសត្វដល់បើថាវាធម្មនេះចេះតែធ្វើធ្វើចឹងដល់ចឹងដល់គិតចឹងបំភ្លេចចោលទៅតែនឹងហើយចេតនាជាធុរសត្វលើសូវទីលេងរាប់ចង់មើលគេចង់រងជាមួយនឹងគេណាហើយសង្កត់ចិត្តនឹងចង់លឺទៅទីព្រៀនចង់ស្ដាប់ចង្រៀនចង់ទៀននឹងគេណាហើយចិត្តសង្កត់កុំឲ្យចង់ហើយហើយមកសង្កត់នឹងចេតនាចតុសិលចង់មើលលបែងជាសត្រូវដល់អកុសលធម៌ណាជាហ្នឹងណានឹងចាំយកនៅបានណាលបែងណាដែលមើលទៅហើយចោលទៅរៀបជាតើទោសតើសេចក្តីវង្វេងលបែងនេះហៅអកុសលនឹងលបែងនឹងដែលព្រះហាមមិនឲ្យមើលលបែងណាដែលងាប់ឲ្យតើរយៈទោសៈមោហៈ
ឲ្យដល់ចិត្តវាចង់មើលលបាយហ្នឹងព្រោះលបាយហ្នឹងវាមានដាល់ខ្លះមានតបខ្លះអាណាតបអាណាដាល់ទៅអាហ្នឹងនាំឲ្យកើតទោសាកន្លែងណាស្នេហាដែរដែរធ្វើចិត្តផ្លឹកវាមានលាយរឿងវាហ្នឹងចឹងរឿងវាមានអង្គវាមានកន្លែងខ្លះស ாய் ស ாய் ធៀបទឹកស្នេហ៍មានខ្លះមានកន្លែងខ្លះយំយំយំជោគតាមកតែរឿងមានកន្លែងខ្លះខឹងខឹងខឹងជាមួយនឹងរឿងវាចង្វាក់វាធ្វើឲ្យណាមើលអញ្ចឹងបានគេហៅលបែងល្អមើលឲ្យចិត្តយើងចង់មើលអញ្ចឹងយើងត្រូវតែបង្កត់ចិត្តយើងកុំឲ្យស្ដេចណាអាហ្នឹងគេហៅថាលបែងជាទៅត្រូវដល់គុណសិលធម៌ធ្វើឲ្យចិត្តអាលោកាទោសាមោហៈធ្វើឲ្យចិត្តស្ងប់នឹងវាបាត់បង់ទៅណាអ្នកធ្លាប់ឬក៏មិនធ្លាប់ទេគ្រឿងក្រោការកម្រងគ្រឿងវាទៅទៅអត់អានរាងកាយគ្រឿងក្រោបតែខ្លះប្រេងមកបាយទឹកអប់និយាយទេនិយាយនិយាយតែនិយាយនិយាយវាអត់ទេកណាស់កណាស់នេះដែរទៅយកលោកវាមិនដឹងប៉ុន្តែមកទៅឈានទេវាបងឯងស្រាច់ទៅឲ្យវាហួសវ័យហើយការកម្រងនេះយកតាមកពាក់នឹងកនៅអីដូចយើងធ្វើដំណើរទៅប្រទេសជាអេតិកឃើញគឺយកតាកម្រងមកទៅកអទៅនិយាយហ្នឹងគឺគេអត់ទេអត់ទេអត់ទេវាដៃអត់ទេខ្ញុំសមាធិសិលមិនពាក់ការកម្រងនិយាយទៅគ្រឿងវាផ្សេងផ្សេងដែលជាតែត្រូវដល់ធរដែរមិនមែនឆ្នាំវាទេណាគ្រឿងលាបដែលធ្វើឲ្យស្បែកទាំងឯងភ្លឺស្អាតយើងមើលទៅសត្វមុនបែបនេះគេចិត្តទៅមើលមានលាបសិនណាមើលទៅស្បែកអញកាន់តែជួយហើយដូចមិនទៅខំនេះចិត្តទៅឲ្យលាបទីសិនឲ្យភ្លឺឲ្យស្អាតខុសឲ្យតែមានចិត្តនឹងកើតឡើងគឺខ້ອຍអញ្ចឹងគឺសង្កត់វាសង្កត់ចិត្តដែលនាំឲ្យកើតលោភៈទោសៈមហាវិចេតនាជាទួសិលណាចេតនាជាទួសិលនឹងពយល់ដើម្បីស្គាល់ចេតនាណាស្គាល់នៅណាចេតនាជាទួសិលអញ្ចឹងដល់យើងចាស់ចាស់អញ្ចឹងទៅវិធីស្អឹងក្នុងដឹកចាំដីលើពូញាត់ដៃចូលសម្លេងអញ្ចឹងបានមាននយោក្នុងនយោវិជ្ជាគាត់មានបញ្ហាដល់ខ្លាញ់ណារឿងអីប៉ុងណាអីប៉ុងខ្ពស់ពូសម័យព្រះមិនលឺសូននិយាយមកអំពីសម័យនោះមិនទាន់មានទេមហាប្រទេសអានឹងចូលទៅរឿងមហាប្រទេសវត្ថុកាលឡើងខាងក្រៅហើយស្បៀងស្បៀងលោកឲ្យរាប់ចូលនេះលោកព្រះសម័យមហាប្រទេសក្នុងវិន័យលោកខានយានជ័យវរវិស័យបិណ្ឌបាតវិស័យសនាសនាវិស័យព្រមជ័យវិស័យតែសម័យក្រោយច្រើនជាងសម័យព្រះមានពិខុសទាំងឡាយអ្នកទាំងឡាយលវលតែសួរតថាគតយ៉ាងនឹងអំពីបញ្ហានឹងរកព្រះណាទេកាយកើតអញ្ចឹងអ្នកទាំងឡាយយល់ផងទៅຕ້ອງព្រះចូលមកគួរមិនគួរដឹងខ្លួនឯងទៅអាហ្នឹងនៅសម័យព្រះលោកញាត់ដៃតនឹងសម្លៃហេតុអីបានជាវងមិនឲ្យសិនចាប់ទៅមូលហេតុអីហ៎បំណងព្រះទៅវិញលើឲ្យញាត់ចំណាប់ទៅវិញញាត់ឫសទៅផ្លឹកទៅថាពូកនឹងវត្តិនសាមណៈអ្នកធ្វើធម៌នឹងតែដេកលើពូកចិននឹងវស្រួលវាបាក់ក្តៅម្ល៉េះហើយវាលក់ធ្វើភ្លឺទៅអត់ធម៌មិនឃើញទេ
ឡើងទៅ level ថាមានលើពុកហ្នឹងណាអត់ថតទៅទៅហើយនាំឲ្យជាហេតុនាំឲ្យកើតនៅសន្តហារាជៈអេប៉ុងនឹងវត្តជាងពុកនឹងទៅទៀតអញ្ចឹងមែនទេអេប៉ុងហ្នឹងនេះពើប៉ុងអូអានឹងជន់ណាជន់ជាងពុកជន់ជាងកហើយនឹងសម្លៃនឹងខ្លាំងណាស់អានឹងស្រួលសែនស្រួលហើយដាក់ក្លឹបទៅបាត់ខ្លួនទៅទៀតមួយខែដឹកវិញអូអានឹងស្រួលណាស់ស្រួលខ្នងមែននឹងយើងក៏បីសង្គ្រោះចូលណាអ្នកមានសិលទីចិត្តក៏ប៉ុណ្្នឹងខ្លាំងយ៉ាងដូចទេអត់ដូចទេមិនដូចយើងមិនឫសឈើណាឫសឈើនឹងឫសឈើមែនតែនឹងងាត់ផ្លឹកឈើមកតបកឈើឬក៏កណាត់អានឹងគួយទៅហឹងតែបើមានជំងឺបានលោកអនុញ្ញាតយល់ទេណាបើដូចថានឹងជារឫសឈើចង់ឫសឈើជារៀបជាខ្លាំងមែនទេដាក់លឿនអត់បានទេគាត់តែផ្ទុននឹងមកបានទុកញាស់អានឹងអនុញ្ញាតដែរដល់ពេលមានអាភិតអញ្ចឹងគេលែងចិត្តដែរហើយបើនៅទៅហឺហឺនៅក៏ប្លង់ប្លង់ក៏ធ្វើធ្វើដាក់ទៅផ្ទុនទួលអានាលនេះអត់ទេបញ្ញាប់ហើយទៅបញ្ញាប់ប្រចាំទៅមានអាភិតគិតផ្សេងណាដល់ពេលគិតផ្សេងនេះចិត្តតែវាកើតឡើងចឹងហ៎កន្លែងផ្ទុនហ្នឹងយើងសង្កត់វាចោលទៅចេតនាជាទូទៅនឹងលោកយាយតាមសើ8ដល់សើ10ដូចគ្នាក្នុងរយៈការ7ថ្ងៃនេះគឺយើងសង្កត់ចិត្តយើងកំឲ្យត្រេកអរនឹងរីករាយរបស់នោះហើយជាតិរូបប្រជតៈក្នុងសម័យដែលយើងសមាធិដល់នេះគឺចិត្តរីករាយចិត្តត្រេកអរជាប់ចំពាក់សង្កត់វាចោលទៅហើយចេតនាជាទូទៅដូច្នេះចេតនាជាទូទៅមួយម៉ាត់នេះវាកើតឡើងក្នុងចិត្តយើងហ្នឹងណាចំពោះសម័យណាដែលបានជួបនៅវត្ថុហើយយើងបានមិនធ្វើយើងសង្កត់ចិត្តឲ្យវាប្រឡងផុតហើយនឹងហើយចេតនាជាទូទៅនឹងចេតនាជាទូទៅហើយអញ្ចឹងនាំគ្នាចិត្តរៀងរៀងខ្លួនទៅដឹងមួយថ្ងៃមួយយប់មានសល់ប្រមាណគណៈចិត្តហើយអត់សល់ប្រមាណគណៈចិត្តមួយថ្ងៃមួយយប់ឥឡូវចាំស្ដាប់រឿងចេតនានិងគ្មានចេតនានៅក្នុងទាំង២ធម្មបទតកថាភាគ1រឿងចក្របាលវិខុនឹងរឿងនឹងនិយាយស្ដាប់វិខុចក្របាលលោកអស់សនីទាំងទីជាវិខុងងឹតអន្តរការណាគឺថាចក្រខោលោកបែកព្រៃជួអរហើយបែកព្រៃក្នុងសម័យណាក្នុងសម័យបានសម្ដែងអរហត្តលោកម្ចាស់អង្គនេះសមាធិនេះសញ្ជីតដងតដងមិនសឹង3ខែតដងលោកតដងមិនសឹងមកពីខោទាំងឡាយសឹងនៅសឹងតែលោកមិនសឹងសូម3តែតម្រេខ្នងទៀតផង3ខែដល់ផ្នែកនឹងវាឡើងឡើងប៉ោងប៉ោងប៉ោងហើយលោកក៏មិនឈឺដែរតែគេសូមព្យាបាលតបផ្ទិនលោកម្ចាស់ខ្ញុំសូមព្យាបាលនឹងឧបតាយកៈដែលគេរសាវត្តសំជាបារោងឆ្នាំរបស់ខ្ញុំនេះដាក់តែម្ដងទេភ្នែកព្រះអង្គទៅទីដល់ពេលលោកយកទៅជាបាយយើងដាក់តាមច្បុកលោកដាក់ភ្នែកទេលោកដាក់ច្បុកឲ្យឈ្មោះថាបានដាក់ដែរលោកធុញនឹងខណ្ឌ5នឹងដល់ហើយលោកមិនទទួលស្គាល់ការជួចចាប់ទេដល់ពេលស្អែកឡើងទៅបិណ្ឌបាតទៅមានឡើងទូបែតទូបបិណ្ឌលំចា
ហេតុអីបានជាចាក់ហូបព្រះអង្គនៅតពូចឹងតើមានបានដាក់ឆ្នាំទេអាត្មាបានដាក់ឆ្នាំដែរទេលោកមិនចាំមិនមែនដាក់តាមចាក់ហូបទេចិត្តគេដាក់តាមចំណោះដាក់តាមចំណោះមែនទេតាមចំណោះសោដាក់តាមចំណោះមែនដូច្នេះចាប់ពីថ្ងៃនឹងទៅលោកម្ចាស់ហើយនឹងខ្ញុំត្រូវធ្វើកតិកាគ្នាណាទៅកតិកាគ្នាខ្ញុំលោកម្ចាស់ក៏និយាយថាខ្ញុំបានទទួលឆ្នាំពេទ្យអំពីលោកគ្រូហើយយកមកដាក់កំថាតោះសុខាទៅសូមឲ្យខុយយហោខ្ញុំហើយខ្ញុំពេទ្យក៏ខ្ញុំនិយាយថាខ្ញុំអត់មានត្រូវការផ្សំឆ្នាំឲ្យចាក់កបាវិខុសតែខឹងហើយដល់ហ្នឹងបាឡាវិខុសទៅអង្គុយក្នុងទីស្ងាត់ហើយគិតហើយទូមានខ្លួនឯងណែបាឡាវិខុសអ្នកជាបុគ្គលកំព្រាហើយសូមបីទៅតែរសៀលលះបង់ចោលដែរអ្នកគ្មានញាតិទេតើអ្នកទៅប្រយោជន៍អីនឹងត្រូវអអីបើអ្នកត្រូវអសង្សាររបស់អ្នកគ្មានទីបំផុតទេលើពិចារណាផតសតកប់នៅទាំងពីរបៃភុំបៃទាំងពីរមកហូមធ្វើខ្ទៀកសន្តិមនឹងធ្វើខប់ណែគឺអរហត្តផលដែរស្មើគ្នាអ្នកអពុកចឹងអាចារ្យម៉ាំងមិនមិនក្រោយថ្ងៃចឹងបៃធ្វើដំណើរនឹងអរហត្តផលអពុកចឹងអាចារ្យម៉ាំងមិនក្រោយចក្រក្បាលភិក្ខុដែលបានជាតិនៃខ្លួនជាប្រារហន្តហើយក៏មលះបង់នៅទឹកដីជាយ៉ាងដែរក្នុងការចម្រើនកម្មដ្ឋាននៅពេលសម័យខាងក្រោយមកលោកបានទៅចាំប្រវត្តិនៅក្នុងវត្តទៀតប៉ុននៅតូបមួយនៅជ្រុងវត្តហើយក្នុងរៀបត្រីនោះមានជាងធ្លាក់ជាងធំច្រើនហើយអញ្ចឹងទៅមេយើងមកចេញពីក្នុងដីមកហើមកវានៅលើទីចង្ក្រមចក្របាលរាប់រយមេទៀងហើយចក្របាលលោកលង្ហិតលោកមើលអត់ទេលោកចុះលើសុំដល់ចង្ក្រមកឡងកាយទីចង្ក្រមលោកអត់ដឹងថាមានទៀងលោកអត់មានដឹងថាណែត្រូវមានសត្វធៀបអីមករួមនៅក្នុងទីចង្ក្រមលោកដែលសារត្រៃនឹងទៀងនឹងណាអត់លោកដើរចង្ក្រមនេះលោកជន់មកជើងមកជើងមកជើងទៅមកជើងមកមកជើងទៅមកជើងមកចិត្តរបស់លោកឡើយជាប់កម្មដ្ឋាននោះមានបានដឹងពីរឿងជន់ហ្នឹងអត់តែចិត្តបរិសុទ្ធណាដើរទៅដើរមកដើរទៅដើរមកនេះទៀតនឹងងាប់មកជើងរីយរាប់រយមេទៀននៅហ្នឹងទៅលោកចង្ក្រមទៅអស់ការកំណត់នៃការរបស់ព្រះអង្គទៅឡើងទៅគុំលើសោទៅព្រឺព្រឺឡើងតាមលើនេះបំរើលោកក៏មិនបានបោះទីចង្ក្រមដែរពីខោជាអកនកៈធ្វើដំណើរមកចង់មកលេងចក្របាលពីខោនោះដល់មកឃើញទីចង្ក្រមសិតតែមេព្រៀតក្លាប់ឲ្យរៀងសួរសាមណេរថាមេសាមណេរទីចង្ក្រមនឹងរបស់នរណាគេរបស់គ្រូខ្ញុំចក្របាលពីខោទាំងណាទៅចក្របាលប្រខៃណាសោកហេតុអីទៅសម្រាប់សត្វអញ្ចឹងនាំគ្នាទៅថ្វាយបង្គំព្រះទៅតបពុតបងចក្របាលពិខុល្បីថាជាប្រខៃណាក្រមតែនៅសម្រាប់សត្វនៅឡើយជាមិនដែលប្រខៃណាប្រសម្រាប់សត្វហេតុអីគឺចក្របាលជាប្រខៃណាប្រហើយសម្រាប់សត្វអីច្រើនម្ល៉េះបានព្រះជាម្ចាស់អរគុណហើយចក្របាលពិខុមក
នាចកបាឬសោតឬសោគេនិយាយថាអ្នកសំឡាប់សត្វមែនឬបើពិតព្រះអង្គខ្ញុំព្រះអង្គអត់មានបានសំឡាប់សត្វអីណាបានព្រះលោកបានសម្ដែងថាមេតិខុសសម្ឡាអ្នករណៈចេតនាចេតនាសម្ឡាប់សត្វនេះរបស់ប្រខេណាសពមិនមានទេចក្របាលពិខុសដែលដើរទាំងក្រមនេះមិនបានដឹងមេព្រៀងនឹងទេគ្មានចេតនាដើមដីសម្ឡាប់សត្វទេអញ្ចឹងមេព្រៀងនេះស្លាប់ដោយសារស្នាមជើងតែមិនមែនដោយសារស្នាមចិត្តទេយល់ទេយ៉ាងនេះចេតនាអត់មានទេគ្នាព្រះលោកថាសររបស់កូនតថាគតនឹងនៅតែបរិសុទ្ធដដែលអញ្ចឹងអត់មានចេតនាសោះបើសិនជាដើរជន់ស្លាប់ដាច់សិលដែរនោះសពថ្ងៃនេះរកទៅដើរទៅណាកុំកើតតែមកពេញក្តីរកតែធ្វើអីក៏វាមិនកើតដែរសត្វតែសត្វមានជីវិតទាំងអស់ដែលមកធ្វើនៅដើមធ្វើលើផែនដីអញ្ចឹងនៅត្រង់ចិត្តនិកចិត្តសម្លាប់នឹងវាគ្មាននឹងហៅអាចេតនាកម្មណានឹងហៅអាចេតនាកម្មអញ្ចឹងយល់ទេយល់អំពីរឿងចេតនាស្នែងមើលមិនឃើញមិនដឹងមិនលឺមិនធ្វើម្ល៉េះហើយមានចិត្តណាទៅចិត្តសម្លាប់សត្វអញ្ចឹងគ្មានចេតនាទេមានតែវារតិចេតនាដូចលោកយល់លោកតាបកណាបោះដីបោះតពោតោកតពោពហិយតពោគាត់ឬក៏ដើរលើផែនដីមានចិត្តសម្លាប់សត្វទេអត់ទេអញ្ចឹងបានអីដៃទៅតែបើសិនជាឃើញហើយដឹងហើយនៅតែជឿនទៀតអានឹងមកណាដែលស្គរនៅក្នុងកែវដែលខ្ញុំកណាត់ស្មារតីសម្ដែងថ្ងៃមុនចឹងឃើញស្គរនៅក្នុងកែវនឹងច្បាស់ជាឃើញហើយតែមកស្មៅវាវាហើយចាក់មកក្នុងនឹងក៏ឃើញតែប៉ុណ្ណាមួយទៅដៃយើងឃើញវាអត់ចូលទៅបាទមើលវាអត់ចូលទៅក្នុងស្គរបាត់ទៅហើយចាំតែក្តៅឈើទៅហើយងាប់ដែរព្រះទៅហើយត្រង់ធ្វើចឹងទៅមានចេតនានេះហ្នឹងនៀតព្រួយព្រោះដឹងដឹងទៅហើយឃើញទៅហើយគំនិតសេចក្តីប្រមាណកាលឡើងហើយតែចាក់ទៅងាប់ដឹងទៅងាប់មកជាលបអរគេនឹងនៅណាតូចមួយហើយទៅអាហ្នឹងចេតនាជាទួតទៅវិញទៅបានដឹងចាស់ផ្នែកឃើញតិចលើតែឃ្លានចិត្តទៀតមានរឿងមួយទៀតនៅក្នុងសម័យព្រះមានថេរីម្នាក់ឈ្មោះលៀងអបលវណ្ណាភេរីនឹងក្នុងទាំងពីរធម្មបទកថាទី3អានេះសម្ដែងរឿងដែរបភេរីនឹងលោកជាប្រភេទណាស្របបរិបោដោយឈានអភិញាព្រះសម្បទាជាសាវកឆ្វេងរបស់ព្រះបុណ្យឆ្មើនឹងប្រមុខលិទ្ធមានអំណាចណាស់ភេរីនឹងប្រភេទណាស្របសាវកឆ្វេងព្រោះសម័យព្រះនឹងមានគូសាវក2ខាងត្រីគឺនាងអបលវណ្ណាជាសាវកផ្សេងអកសាវកចៅសាវកកំពូលលើស្ត្រីហើយនាងខេមាសាវកស្ដាំនឹងត្រីមានគូដល់ប្រោមមាន2សរីបុត្រនឹងតមុកលៀនមហាមុកលៀនបរិបោដោយឈានអភិញាព្រះសម្បទាដែរនឹងគឺខាងរិទ្ធនឹងសាវកផ្សេងត្រីបុត្រលោកខាងបញ្ញាសាវកស្ដាប់យានគូមកគុញអើញ៉ាងបលបណ្ណាភេរីហ្នឹងកាលហ្នឹងសម័យហ្នឹងព្រះមិនទាន់បញ្ញត្តិស្ថាបត្យកម្មណីទេគឺថាមិនទាន់ហាមគាត់ព
ិខុណៃអាចនៅក្នុងព្រៃក្នុងស្រុកឯចែកចិត្តបានដល់លោកនាងនឹងទៅជនបទទៅបោះអឡំវិញទៅនៅក្នុងព្រៃអនវ័នព្រៃនឹងងឹតឈឹងភ្លុកទៅនៅម្នាក់ឯងទៅនៅព្រៃអនវ័នហើយគេធ្វើតោកមួយហើយសតិចៈកូនតោកមួយនាងនៅទៅហើយនាងទៅបិណ្ឌបាតឋានចឹងទៅធម្មតាចឹងទៅហើយសម្រាប់ទៅធំទៅក្នុងសម័យនោះមានគេហៅមាណពម្នាក់នុនមាណពត្រូវជាកូនរបស់ឪពុកមីរបស់នាងនឹងបងប្អូនបងប្អូនគ្នាមានចិត្តប្រាត់បដិព័តចិត្តនឹងស្រឡាញ់នាងនឹងតាំងវិនៅក្រហមម្លេះហើយក្តឹងអត់បានព្រោះនាងនឹងកាននៅក្រហមដាច់តែថៃទៅហាប់ដៅសំដឹងច្រើនណាស់មិននឹងឲ្យនរណាឲ្យកើតសង្គ្រាមបាឲ្យទៅបួសទៅព្រោះពណ៌នាងនឹងពណ៌ដូចការឈុំអញ្ចឹងបានចាហើយនាងអំបលវណ្ណានោះមានពណ៌ដូចការឈុំអាចនៅមាណពដឹងដំណឹងថានាងនឹងមកនៅក្នុងព្រៃអនវត្តនេះឯងហើយយើងទៅបិណ្ឌបាតបាត់ទៅក៏លបចូលទៅក្នុងតូបហើយចូលទៅក្រុមចូលទៅដេកក្រុមខែទៅប្រទេសឯងមកវិបិណ្ឌបាតវិញដោយមិនបានគិតអំពីរឿងអភិញ្ញាណាប្រទេសណាត្រមអញ្ចឹងកាលណាបើសិនជាមិនបានគិតទេគឺមិនដឹងអីដូចលោកយាយលោកតាអញ្ចឹងអត់ដឹងទេមានតែព្រះទេដែលត្រង់មាននោះព្រះជាម្ចាស់មិនបាច់ចាំអ្នកអីទេដឹងលិញអ្វីក៏បងដឹងដែរហើយត្រង់មានសត្វយុទ្ធមានដឹងចប់ដឹងគ្រប់តែសាវកនៃព្រះអង្គបើមិនបានខ្មិចមិនបានរំពឹងទេមិនដឹងរឿងទេដើរដើរអញ្ចឹងអត់ដឹងអីទេអត់ដឹងទេយើងចូលទៅមានបានចិត្តរឿងឈាមនេះណាចូលទៅដល់បើធ្វើទៅបាត់ទៅចូលទៅសម្រាប់លើក្រែនអុយល្ងិតឈឹងទៅនៅក្រៅថ្ងៃចូលមកដល់មួយគឺល្ងិតឈឹងពេលនោះមានមនុស្សក៏ចេញអំពីក្រមក្រែមកហើយក៏ធ្វើនៅបាបកម្មជាមួយនឹងយើងអបលវណ្ណាសេរីដោយកម្លាំងនៃខ្លួនជាបរោះយើងស្រែកយើងស្រែកថាមាលយសៈទិលៈមាលណសៈទិលៈត្រៃទីមកយើងស្រែកដោយចិត្តមេត្តាត្រៃថាណែជិនទិលចូលអ្នកកុំវិនិច្ឆ័យឡើយណែជិនទិលចូលអ្នកកុំវិនិច្ឆ័យឡើយមាលណសៈទិលៈមាលណសៈទិលៈមាលណសៈទិលៈណែជិនទិលអ្នកកុំវិនិច្ឆ័យឡើយអ្នកកុំវិនិច្ឆ័យឡើយនាងអត់មានកើតចិត្តអីរៀកកៈទោសៈនាងគ្មានទេនាងជាប្រខៃណាស្រប់តែដើមមានបរោះទៅរំលោភដោយសារកម្លាំងខ្លួនជាស្រីចិត្តឈាមមិនទាន់ម្ល៉េះហើយនាងគាត់មិនអោនចិត្តថាចូលអ្នកកុំវិនិច្ឆ័យអីចូលអ្នកកុំវិនិច្ឆ័យអីនេះតែនឹងគួរតែយើងយកធ្វើមេកំណត់ណាមេកំណត់នឹងយើងបលបានណោះដល់ប៉ុណ្ណឹងផងយើងនៅតែមានចិត្តមានបន្ទុកចុះយើងបើទៅជិនគួររៀនតាមដែរក្រំតែទីមកគុំក៏ជាមរាយដែរដីបដំក៏ជាមរាយដែរចិត្តមកសើក៏ជាមរាយដែរស្អីបន្តិចបន្តួចក៏ខឹងដែរជាមរាយដែរណាអញ្ចឹងបើសិនជាមានគេប៉ះពាល់យើងត្រូវនិយាយថាចូលអ្នកបានសុខចម្រើនណែតែចិត្តយើងវិញណែចូលអ្នកបានសុខចម្រើនគេជះណាប់រៀនអើឲ្យអ្នកឯងបានចប់ចោគេបិចបោចអើយកុំឲ្យយើងចាំទីណាឲ្យបានចប់ណា
ណែយើងរៀនតាមយើងរៀនតាមញាបបណ្ណាភិរិយលៀងអបលបណ្ណាដូចជាឈើស្ងួតមានការនិពន្ធដែលជាទឿនត្រែចំពោះមនុស្សទេនឹងមនុស្សញ៉ាំងកៃតដកខ្លួនបានសម្រេចហើយក៏បានចុះចាកពីខ្ទមតូចនេះទៅដល់ជាន់ថែនដីថែនដីដែលមានកម្រាស់រាប់ម៉ឺនយោជន៍มันអាចប្របបានទេมันអាចតបគុណចំពោះមនុស្សបានទេថែនដីត្រូវលះឲ្យខ្វោហើយបាញ់ចូលនឹងចមិនុបប្រកិតទៅក្នុងដីតកែនៅក្នុងមហានរុបាត់ទៅធ្លៀមមួយរំពេចគាត់នៅជន់ទៅថងទៅម្ដងអស់ចាណែណាគឺថាបាបកម្មសម្បើមណាហេតុដីរាប់ម៉ឺនយូរត្រូវបានគាត់តែជន់បាប់ជន់ថងព្រក់ទៅម្ដងរឿងរ៉ាវនេះបានដឹងដល់ព្រះសម្មាសម្ពុទ្ធមានទៅយករឿងហ្នឹងទៅប្រាពួកពិឃោនៅកន្លងអត់អ្នកទេប្រាប់តាមការពិតពិឃោនៅគេយករឿងហ្នឹងទៅប្រាប់ពួកពិឃោទាំងឡាយពិឃោយករឿងហ្នឹងទៅប្រាប់ព្រះសម្មាសម្ពុទ្ធប្រាប់ទូព្រះអង្គបានព្រះអង្គលោកបានសម្ដែងថាជនជាល្ងងខៅទាំងឡាយសាងនៅអំពើបាបដោយសេចក្តីរីករាយក្នុងឧបាសកបាសិកាទីខុបិខុននៃដែលជាអ្នកមិនប្រទុះដូចជាបរោះដែលទំជាទីនរស់នៃទឹកខ្មុកដោយសេចក្តីសប្បាយហើយបានលើកពោលទៀតថាជនជាល្ងងខៅសំគាល់នៅបាបកម្មដូចជាទឹកខ្មុកកាលណាបើបាបមិនទាន់ឲ្យផលតែបាបកម្មឲ្យផលក្នុងកាលណាជនជាល្ងឯងក៏ដល់នៅក្តីទុកក្នុងកាលនោះអញ្ចឹងអ្នកធ្វើបាបដូចនឹងដែរបើបាបមិនទាន់ឲ្យផលទេសំគាល់ថាឆ្ងាញ់ដូចទឹកខ្មុកអញ្ចឹងតែទាំងបំពេញតែនៅពេលណាបាបឲ្យផលហេតុដីត្រូវលះឲ្យចុះទៅក្នុងធ្វើឲ្យនឹងរិទ្ធិមហានរុបាត់ទៅត្រូវសើចទឹកមិនមែនតិចទេអវតីមហានរុមានអាយុដល់ទៅមួយកាប់ផែនដីមកកាប់ផែនដីផែនដីដោះទៅផែនដីឆេះអស់ទៅបានរួចខ្លួនណានេះអវតីមហានរុអាយុមកកាប់មិនមែនជារឿងធម្មតាបានលោកពោលថាណែយៈធុវិមញ្ញតីទីលោយៈតំណែងយៈទាបាបនបច្ចតេអថាបាបនបច្ចតេយៈទាចបច្ចតេបាបង្ខអថាទុក្ខនិកច្ចតេក្នុងកាលណាដែលបាបមិនទាន់ឲ្យផលក្នុងកាលនោះជនជាសង្គមនៃការសាងបាបដូចទឹកខ្មុកនៅពេលណាបាបកម្មឲ្យផលទើបជំនឿដល់នឹងដីទុកដល់បន្តអំពីនឹងមកមហាជនទាំងឡាយនេះដែលមិនទាន់ស្គាល់ធម៌នោះក៏លើកទូសមកតែដៀលញងវលវណ្ណាយ៉ាងសម្បើមកើតអង្គជំនុំនិយាយថាអើយគួរឲ្យអស្ចារ្យដែរវិញប្រខៃណាសពពួតថាមន្ត្រីអរនឹងចាំអគុណបើខៃណាស្របនៅតែចាំដែរថាពីព្រោះប្រខៃណាស្របដែលមានស្រីរៈប្រោះនេះវាមិនមែនជាគុលឈើណាហើយក៏មិនមែនជាឈើទុកទេព្រោះស្រីរៈប្រោះតាមិនក៏មិនដឹងប្រកាសជាដឹងហើយប្រកាសជាស្រីអរហើយប្រកាសរីករាយនឹងចាំអគុណហើយ
អ្នកពិភពអធិជនឯលោកមិនស្គាល់ផងនិយាយពីបាទពេលនោះព្រះសម្មាសម្ពុទ្ធឮដូច្នេះបានទៅជួបជុំគ្នាហើយព្រះអង្គលោកសួរថាអ្នកពិភពទាំងឡាយអ្នកនិយាយថាម៉េចបានប្រាថ្នាថាបើប៉ិតព្រះអង្គនិយាយយ៉ាងនេះយ៉ាងនេះបានព្រះសម្មាថាអ្នកពិភពទាំងឡាយប្រខៃណាស្របមិនរីករាយក្នុងកាមគុណទេប្រខៃណាស្របមិនបរិភោគកាមទេប្រខៃណាស្របគ្មានទីទួលទេគ្មានវគ្គទោសនមោហៈទេដូចជាប្រខៃណាស្របមិនចូលចង្កាក់ក្នុងកាមគុណមិនប្រេកអក្នុងកាមគុណដូចជាស្លឹកឈូកដែលធ្លាក់ចុះនៅលើស្លឹកដូចជាដំណក់ទឹកដែលធ្លាក់ទៅលើស្លឹកឈូកហើយมันដិតដាននឹងស្លឹកឈូកយ៉ាងណាហើយធ្លាក់ទៅវិញចិត្តប្រខៃណាស្របក៏ដូចនោះដែរឬដូចជាគ្រាប់ស្័យដែលគេដាក់នៅចុងដៃស្រួចហើយมันតាំងនៅយ៉ាងណាចិត្តប្រខៃណាស្របក៏ដូចគ្នាយ៉ាងនោះដែរជាថានៅចំណែងចប់ទៅគឺបានជន់ទាំងឡាយបានសម្បែងអ្នកផលច្រើនបានតបមកក៏ព្រះអង្គបានធ្វើនឹងស្ដេចប្រទេសទីបពុតមហារាជកុលបុត្រកុលធីតាគឺកូនស្រីរបស់ទាំងឡាយនៅក្នុងសាសនានេះការដែលនៅក្នុងព្រៃត្រូវមានបាបជនលើងាយលើថោដូច្នេះមហារាជដែលគ្រប់គ្រងនៅកូនស្រីរបស់ព្រះអង្គឬក៏ប្រជាជនយ៉ាងណាសូមព្រះអង្គថែទាំពីខ្លួនឯងដែលជាកូនថាគុតក៏ដូចគ្នាថ្ងៃចាប់ថ្ងៃនឹងទៅបានព្រះហាមប្រាហាមលែងឲ្យពីខ្លួនឯងទៅនៅក្នុងព្រៃហើយលែងហើយចប់តែហ្នឹងហើយហើយបានស្ដេចប្រទេសទីនឹងគឺនៅក្នុងនគរនឹងឲ្យពីខ្លួនឯងនៅតែនៅតែនៅវត្តមួយក្នុងក្រុងទៅឲ្យធ្វើធាត់ធ្វើអាទៅអញ្ចឹងពួកដងរបស់ពីខ្លួនឯងគ្មានទេខាងរកមូលនៅក្នុងព្រៃស្ងាត់ទៀបគល់ឈើស្ងាត់តាមម្នាក់ឯងនោះអត់ទេទៅដងនឹងពីខ្លួនឯងគ្មានទេព្រះលោកហាមហើយព្រោះព្រោះស្ម័គ្រសាវៈមួយទៅហើយណាមានចេតនាជាទួសិលនេះចេតនានេះណាសួរតានាងអបលវណ្ណាឃើញទេឃើញដឹងទេដឹងតែនាងគ្មានគណិតអត់អត់មានគណិតនាងទៅជូនចិត្តទៅផ្សេងបាត់ទៅអញ្ចឹងរូបធម៌នាងមកធាត់ដាច់គ្នាដែរឡើយរូបកាយនឹងតែមនុស្សធ្វើបាបតែចេតនារបស់នាងបលវណ្ណាសេរីមិនមានជ្រៅក្នុងរូបទេចេញតែបាត់ហើយអត់មានចេតនាទេអញ្ចឹងជនដែលចាប់បង្ខំអ្នកបួសរំលោភដោយខុសច្បាប់តែស្ត្រីនោះតែអ្នកបួសនោះគ្មានចិត្តតល់តែសោះអញ្ចឹងបាបកម្មមានតែខាងបាបកម្មមានតែខាងបរោះអាចស្ត្រីមិនមានឡើយចេតនាហាងពីកវេសិលង្វទាននេះមានពិខុសទាំងឡាយកថាគាត់ហើយចេតនាជាទួសិល